Live streaming is on. Trong vai nề thơm bì rõ nghĩa mẹ sống lên ru cái này sai ơi số bốn mẹ ta trời ơi sài ôi ôn đau ôn nắng đỡ bọt lấy biết ngay còn lâu đi mà ta không đánh đừng có nó mơ ra love chân ta sài cả giờ đây nơi ta chờ Hello. Dạ cô. Biết lúc thấy con. Cô tờ cái kế. Miền nuôi thật. Miền khai chơi trơn một cô tờ cái môi nhạt đấy. Chẳng sự là không do khai mặt trăng trọng tầm tái không được hành sống miền đó. Bọn biết ta sẽ được khai tung một cái nữa mình nhớ từ giờ khai chơi khai sẽ thì nó không cô đặt cho cô vô nguyên nè Bạn này tôi về lên đi chẳng vô bên đâu mà cái hộp này đấy anh ấy cứ khai xây mua anh vô tầm một lỗ cô nữa Biết ngọt ngạt nó hátទឹកងស្ដាប់លំលឿនទឹកហូរមកប្រាំរំដួលផងស្ទើរប្រពំស្និទ្ធ
bằng mong tôi tuân thêm nước lẽ mà đời sợ anh mà sơ ôn ra mẹ ai chúc bọn vai trong phút giây bỏ sông nặng răng lại nạt chảy đánh ôm thưa hơi hạ nắng hai ta trong đùa đốm sân từ lần xiêm riết bỏ sông xa lập biệt một gột mê ba sông hình rung đuôi một xiêm cát ma trong trong sàn riết sân khởi rõ hát tất cả tôi chiếm luôn đốm miền trên tiếng tròn tôi tròn say nhưng sông mãi không quay tận học soi sông chuối đất đai giống chó sân smile trong đùa đốm sân từ lần xiêm riết bỏ sông xa lập biệt một gột mê ba sông hình rung đuôi một xiêm cát ma trong trong bismarck riết sân khởi rõ hát tất ơi chúa chiếm luồng lối nhìn trên tiếng chó cô chó say nhung sâu vai bóng vai thật học soi sông chuối đất đai nhóm chó sân một nè cái xanh mấy bông nát nhưng mà lại là từ bong trong một đẹp bong từ cái nọ tới có phần nào một bong đi bông tụi bên hay không tầm nhiên làm năngល្អមកប្រាប់បង มันនឹងល្អ គឺពុកនឹងម៉ែគាត់ព្រមសម្រាប់បំណងយើងឯណាបង គាត់មែនទេ ចាអញ្ចឹងខ្ញុំត្រឡប់ទៅវិញណា បាទ rõ hát tất ơi chúa chiếm luồng lối nghiêng trên tiếng chó cô chó say nhung sâu vai bóng vai thật học soi sông chuối đất đai nhóm chó sân Đã ít được thành lập nhóm một đời sự thành lập sự kiện thể tiếp sau lại là những công tác
ទឹកសមុទ្រផុតផុនទុយភ្នែកខ្លាំងឆ្ងាយឯក្តីស្រមៃក៏ឆ្ងាយជាងនឹងទៅទៀតអូននឹកទៅអូននឹកនឹកពេលគ្មាននៅពេលបានស្គាល់ដែលជាគ្រៀងពីប្រាណក្តីប្រាថ្នាលៀងនឹងសេចក្តីសង្ឃឹមឲ្យបងខ្ញុំលៀងនឹងទឹកណែគ្មានស្រានសង្ឃឹមថាកែវកងយ៉ាងអូននឹងវិលវិញមិនខានបានជួបគ្នាជាថ្មីបងនឹកបងគិតបងបាត់ភ្នែកសងនេះហើយឬបងតែខ្លាញ់រាល់ពេលរាត្រីខ្វះការ Lũ lên đêm hôn mình mê khai bơ mà đánh ra hôn bay mình khiêu trong mình nè anh thế khi có đôi kề có trong mình hàแต่มันแนบจนធ្វើឲ្យខ្ញុំយល់ថានៅម្នាក់ឯងស្រួលចិត្តជាងត្រង់ចង់ពេលត្រឡប់មករកខ្ញុំទោះក្នុងអារម្មណ៍សង្ឃឹមតែក៏គ្មានមួយថ្ងៃទៅមួយថ្ងៃមេឃស្រឡំឈប់ភ្លៀងខ្ញុំអាចលួងរស់ម្នាក់ឯងដោយគ្មានគេត្រូវចងចាំថារកខ្លះគ្រាន់តែណាកាត់ក្នុងជីវិតយើងនោះមិនឲ្យយ៉ាងឈឺបានទេព្រោះស្រឡាញ់ហុំហើយទុំរកចោលស្ទើរត្រឹមទេទុកឲ្យយើងឈឺថាត្រូវចងចាំថាបើគេស្រឡាញ់យើងគេមិនជួយយើងទេឈប់ទេព្រោះគេឈឺស្ទើរស្លាប់មនុស្សខ្លះស្រឡាញ់យើងយើងមិនអត់ឱកាសលោកខ្លះបានអូខេខំវេលាមិនយូរទេ จ
ចង់ថាមនុស្សខ្លះគ្រាន់តែណាកាត់ក្នុងជីវិតយើងនោះគឺដល់ឲ្យយើងឈឺខ្លាំងទេព្រមស្រឡាញ់ហុំហើយចង់រកចង់ស្នេហ៍ឆ្លងយកទៅឲ្យយើងឈឺចាំខ្ញុំចង់ថាមកគេស្រឡាញ់យើងគេមិនជួយយើងទេជួបទេព្រោះគេឈឺស្ទើរស្លាប់មនុស្សខ្លះស្រឡាញ់យើងយកមិនអត់ឱកាសមនុស្សខ្លះស្គាល់គេខំវេលាចង់ថាមនុស្សខ្លះគ្រាន់តែណាកាត់ក្នុងជីវិតនោះនឹងឲ្យយើងឈឺមកទេរំលងហុំហើយជួបរកចង់ស្នេហ៍ជឿគេទុកឲ្យយើងឈឺចាំចង់ថាមកគេស្រឡាញ់យើងគេមិនជួយយើងទេជួបទេព្រោះគេឈឺស្ទើរស្លាប់មនុស្សខ្លះស្រឡាញ់យើងយកមិនអត់Okay, good evening, everyone. And now we study English. And today we study module 4. No, sorry, module 5, and about the result and feedback, and also discussion about the language point that we study, like reading, listening, speaking, and grammar. Okay, and also with writing. So now let's see the lesson all together. Okay, module 5. Oh, I'm sorry. Wait a moment, my document has problem. What problem I have? Okay, wait a moment. I'm opening the file again. Okay, now I share the file here. Okay, module 5, the workplace. Okay, look at module 5, the workplace, and translate in Khmer ទីកន្លែងធ្វើការងារ At first we study useful language from module 5. So let me read the word for you. Like attend a meeting, commission, give a presentation, go along with you, hold a meeting, installation,
move on to the next point, reach an agreement, run a meeting, see your point, and set the agenda, and take the minutes. Okay, look at expression, everyone. Expression mean វោហារស័ព្ទជាភាសាខ្មែរយើង Can I come here? Do we all agree? Have you reached an agreement on this? How do you feel about that idea? I disagree. I agree. I see your point, but I suggest we move on to the next item on the agenda. I think I go along with you there. I'd like to suggest that we should. I'd like to know more about. I'm sorry, but I just can't agree with you there. It seemed to me that. Let's move on. Sorry, but I don't quite follow you. Sorry, but. Sorry, I don't understand. What do you think? Why don't we? Would you mind telling us a little more about? So everyone, here are the words that we need to remember, and here are the expressions that we need to remember, and all the words I'm reading for you, and don't forget to read, to learn the reading after my reading by yourself at home, right? Okay. So what we need to learn is exercise 1 and 2. Okay. ឥឡូវយើងបានមើលការបកប្រែខ្មែរនៃពាក្យពេចន៍សំខាន់ៗមួយចំនួននៅក្នុងមេរៀនទី5ហើយនឹងវោហារស័ព្ទដែលយើងត្រូវតែចងចាំអ្នកទាំងអស់គ្នាហើយកុំភ្លេចពេលដែលនៅផ្ទះសូមរៀនអានពាក្យទាំងអស់នេះផងអូខេហើយបន្តមកយើងនឹងធ្វើលំហាត់នៅក្នុងនេះអ្នកទាំងអស់គ្នាមានបានធ្វើលំហាត់នេះហើយនៅតាមរយៈវីដេអូឃ្លីបដែលខ្ញុំបានដាក់ជូនរួចហើយនោះយើងមានបានធ្វើទេលំហាត់វាតាមការណែនាំក្នុងវីដេអូឃ្លីបអូខេសូមបងប្អូនឆ្លើយមកបានធ្វើឬមិនបានអត់បញ្ហាទេណាសំខាន់ឆ្លើយថាបានឬមិនបានបងប្អូនបានធ្វើទេអត់សូវលឺទេបងប្អូននិយាយលឺតិចព្រោះអីកាលណាយើងប្រើកាស Bluetooth ពេលយើងប្រើកាស Bluetooth គឺស្ដាប់អត់សូវលឺទេនិយាយមកអត់សូវលឺទេខ្ញុំយ៉ាងដែរពេលខ្ញុំដាក់កាស Bluetooth សោះស្ដាប់អត់បានទេតើតែដាក់ microphone ចិត្តមាត់និយាយអូខេបងមានបានធ្វើឯងលំហាត់ហ្នឹងមានបានធ្វើទេអូន teacher បានតែអានអូខេ good អានក៏បានដែរឲ្យតែបានអានណាអត់អីទេអញ្ចឹងនៅក្នុងTelegram យើងមានខ្ញុំទម្លាក់ YouTube link ឲ្យអ្នកទាំងអស់គ្នាមើលណាហើយអំបញ្ញមិញខ្ញុំ live ចម្រៀងប្រហែលបទអ្នកទាំងអស់គ្នាការ live នេះគ្រាន់តែរងចាំពួកយើងទេហើយក៏ខ្ញុំអត់ហ៊ានបិទ live វិញដែរព្រោះខ្លាច live វិញអត់បានព្រោះអី live YouTube ឥឡូវហេសយ live អត់បានទេណាអញ្ចឹងពេលដែល live បានហើយខ្ញុំមិនហ៊ានបិទវិញទេសុខចិត្តតទៅហ្មងណាអញ្ចឹងនៅពេលវីដេអូ clip មើលឡើងវិញអាចនឹងមានចម្រៀងខាងដើមទីណាអូខេចម្រៀងមិញហ្នឹងជាការកំដរបរិយាកាសដើម្បីឲ្យអ្នកទាំងអស់គ្នារងចាំមិត្តភ័ក្តិកុំឲ្យអបសុកណាពួកយើងអត់ថាអីណាចំពោះចម្រៀងសួស្តីអរេចាបាទដោយសារគ្រូរបស់យើងម្នាក់នេះចូលចិត្តចម្រៀងណាអញ្ចឹងហើយបានពេលសម្រាប់តំណេគឺមិនដែលចោលឲ្យចាក់ចម្រៀងរហូតទាំងបទបុរាណទាំងបទសម័យស្ដាប់ទាំងអស់អូខេអញ្ចឹងពេលរៀនមកខ្ញុំតែជួបបទចម្រៀងជាដើមទីយ៉ាងរហូតកាលពីក្នុង Zoom ដោយសារ Zoom វាខ្លីពេកយើងមិនអាចនឹងស្ដាប់ចម្រៀងអីទេព្រោះវាខ្លីពេកជួបបន្តិចដាច់អញ្ចឹងបាទមកនេះយើងជួបបានរហូតណាអូខេឥឡូវគេឲ្យយើងបំពេញលំហាត់នេះអូខេwe have to select a word from 1 to 12 that in each question we have 4 options
A, B, C. And then, so you see, number 1, there are 4 words. You choose one to that. So in order to complete the answer correctly, you have to read all first. And then you have idea to choose. If you read my translation here, yes, you will have a word to complete. Because I translate the text with the word completed. Okay. So if you read my translation, you can have idea to, to complete some word to complete by the translation. So everyone, can you? Okay, now I play the reading and let you complete by now, everyone. I will play this reading with all the word, and then you have to listen and complete with the reading. Okay, do it by now. Wait a moment. I quote the text from that and play for you. ឥឡូវ ដើម្បីបើសិនយើងតាមបានពេញឥឡូវយើងសាកធ្វើឥឡូវមកយើងស្ដាប់ហើយយើងបំពេញខ្ញុំចាក់ listening ដែលគេអានទាំងស្រុងហើយយើងចាំមើលតើពាក្យណាខ្លះដែលយើងគួរតែបំពេញណាអូខេ Founded in 1979, International Art Consultants has been sourcing and commissioning art worldwide for over 25 years. We work with clients in the corporate, hotel, healthcare, and urban regeneration sectors. Our clients range from multinational companies with £1 million art budgets to organizations renting art for just £10 a week. A team of 14. We are small enough to care and large enough to cope. We offer a unique combination of commercial experience, specialist art knowledge, and high-quality service and support. Whatever the size of the project, our aim is for all our clients to be 100% satisfied with the end result. Over 75% of our work comes from repeat business or referrals. We work alongside professional artists who create art of the highest artistic and technical quality, and all our staff has different areas of specialist art knowledge and expertise. We hope that you will make an appointment to visit us, look around the galleries, use the visual reference databases, and discuss your particular art requirements with us. Okay, now we have finished the reading. The reading here, the sound from the native speaker. ការអានហ្នឹងគឺខ្ញុំបាន record ចេញពីសំឡេងរបស់អ្នកដែលភាសាកំណើតណាអញ្ចឹងតើអ្នកអាចសាកបំពេញបានទេ Number 1 What is it អ្នកទាំងនេះមានសាកហ៎ Letter A. Letter A very good Letter A you are right and about number 2 កន្លែងហ្នឹងខ្ញុំស្ដាប់អត់ទាន់ទេ Okay បានមួយណា Letter A Okay ការអានហ្នឹងវាលឿនពេក and number 6 no idea Okay number 7 number 8 number 9 number 10 number 11 number 12 Number 9 letter D ត្រូវអត់ចូល Letter D ត្រូវ number 9 តន់បានតែប្រហែលហ្នឹងប្រហែលគឺស្ដាប់អត់ទាន់ Number 10 អត់ទាន់ទេ Number 11 ជួនកាលយើងមិនបាច់ស្ដាប់ក៏យើងដឹងដែរ will earn appointment អញ្ចឹងគេដាក់អីទៅហ្នឹងនេះ make do count attend will make okay គឺ letter A and number 12 so everyone look at see the answer with me everyone មើលចម្លើយមកខ្ញុំតែម្ដងទៅចម្លើយគេឆ្លើយនេះខ្លះ
Okay. Number 1, letter A. 2, B, C, D, 4, C, 5, A, 6, D, 7, D, 8, B, 9, D, and 2, 10, B, 11, A, and 12, C. Okay. ហ្នឹងហើយបានខ្ញុំថាបើសិនជាយើងបានមើលវីដេអូជាមុនណាយើងបានធ្វើហើយគឺយើងឆ្លើយត្រូវតែម្ដងក្នុងវីដេអូនេះយើងអាចបំពេញជាពាក្យមកក៏បាននេះខ្ញុំបំពេញពាក្យឲ្យណា found it ទេខ្ញុំបំពេញឲ្យអ្នកនរគ្នាអញ្ចឹងចម្លើយយើងមានហើយហើយការបកប្រែមាននេះការបកប្រែខ្ញុំបកឲ្យទាំងស្រុងទាំងពាក្យដែលបំពេញរួចហើយណាបកប្រែឲ្យទាំងស្រុង Okay continue to listening in the listening we have an interview with an art consultant នេះ translate ការសម្ភាសជាមួយអ្នកពិគ្រោះយោបល់អំពីសិល្បៈគំនូរអញ្ចឹង consultant នេះគឺបកប្រែថាអ្នកពិគ្រោះយោបល់ណាអ្នកពិគ្រោះយោបល់អូខេអ្នកពិគ្រោះយោបល់អ្នកពិគ្រោះយោបល់អញ្ចឹងនេះជាបទសម្ភាសហើយដើម្បីយើងត្រូវធ្វើគឺលំហាត់លេខ3និងលេខ4លេខ3គេឲ្យយើងធ្វើជាមុនលេខ4ឲ្យផ្ទៀងផ្ទាត់អញ្ចឹង3និង4គឺចម្លើយតែមួយទេគឺនេះជាពេលដែលយើងជ្រើសសិល្បៈជ្រើសរើសសិល្បៈគំនូរអាតនឹងសិល្បៈគំនូរណាពេលយើងចង់តាំងគំនូរនៅកន្លែងធ្វើការជំហានដំបូងយើងត្រូវធ្វើម៉េចអញ្ចឹងបើជំហានទី1យើងដាក់លេខ1មក first number 1 number 2 number 3អញ្ចឹងទៅណាអូខេតបមកយើងឆ្លើយ exercise 5 listen to the second part of the interview គឺ interview ហ្នឹងមាន2ភាគណាភាគទី1 5.1 តមកភាគទី2 5.2 អញ្ចឹងយើងធ្វើលំហាត់ 5.1 លេខ3និងលេខ4ហើយលេខ5គឺធ្វើលំហាត់ 5.2 listen to the second part of the interview does the consultant normally recommend traditional or modern artworks for companies and why អញ្ចឹងពេលដែលយើងស្ដាប់យើងសូម focus ទៅលើសំណួរជាមុនសិនចាំយើងស្ដាប់ក្រោយយើងឆ្លើយបានតែម្ដងណាហើយលំហាត់លេខ6យើងធ្វើម៉េចលំហាត់លេខ6គឺយើងអូខេអរគុណស្រីកាត់ហើយនឹងអូខេអរគុណស្រីកាត់រៀនតាម YouTube ក៏បានមាន3នាក់ឥឡូវ2នាក់ទៀតបង្ហាញ ID ផង2នាក់ទៀតណាបង្ហាញ ID ផងហើយស្រីកាត់បានប្រាប់ ID ហើយចំណែកអ្នកផ្សេងទៀត2នាក់ទៀតមិនទាន់ប្រាប់ ID ទេប្រាប់ឈ្មោះប្រាប់ ID មកណាព្រោះឃើញមើល3នាក់ចំពោះអ្នកទាំងអស់គ្នាដែលប្រើ iPhone ណាទាំងអស់គ្នាប្រើ iPhone នេះស្ដាប់មិនលឺឥឡូវខ្ញុំរកឃើញវិធីថ្មីមួយតែខ្ញុំមិនទាន់បានធ្វើទើបតែរកឃើញថ្ងៃមិញទេវិធីថ្មីមួយដែលឲ្យអ្នកកាន់ iPhone ស៊េរី 6 Plus អីហ្នឹងប្រើបានណាប្រើបានតែម្ដងជោគជ័យតែម្ដងអញ្ចឹងអ្នកទាំងគ្នាចាំរងចាំមើលព្រឹកស្អែកខ្ញុំនឹងដាក់វីដេអូឃ្លីបបង្ហាញរបៀបណាបង្ហាញរបៀបជូនអ្នកទាំងគ្នាមើលថាតើធ្វើម៉េចអូខេអញ្ចឹងលំហាត់ទី2គឺយើងនិយាយអំពីលំហាត់លេខ5សំទោសឆ្លើយថាសំណួរគឺសួរថាតើអ្នកពិគ្រោះយោបល់ហ្នឹងគាត់ណែនាំ recommend ណាណែនាំសិល្បៈគំនូរទំនើបឬក៏បុរាណសម្រាប់ក្រុមហ៊ុនហើយហេតុអីបានជាគាត់ណែនាំអូខេដល់ពេល exercise 6គឺយើង combine ចូលគ្នាទាំងភាគ1ទាំងភាគ2ទាំង 5.1 and 5.2 ហើយយើងជ្រើសរើសចម្លើយបំពេញឲ្យត្រូវនៅ
ឲ្យសំណួរហ្នឹងពេញលេញល្អណាសំណួរហ្នឹងអានេះត្រូវបំពេញអានេះក៏ត្រូវបំពេញលេខ3ក៏ត្រូវបំពេញហើយលេខ4ក៏ត្រូវបំពេញដែរហើយលេខ5ឆ្លើយសំណួរលេខ6ក៏ឆ្លើយសំណួរដែរណាឆ្លើយសំណួរអត់បំពេញទេឆ្លើយសំណួរណាអូខេអញ្ចឹងស្ដាប់ទាំងអស់គ្នាមួយខ្ញុំហើយខ្ញុំនឹងអង្កលអត្ថបទអញ្ចឹងណាអង្កលអត្ថបទអញ្ចឹងឲ្យអ្នកទាំងអស់គ្នាទៅតាមការដែលគេនិយាយណាអូខេ I move the text according to the recording so let's listen all together with me Module 5, Listening Script 5.1, An Interview with an Art Consultant. Part 1. I'd like to begin by asking you to imagine that I've been asked to find some art for my company's offices. Where would I start? Well, the first stage in selecting art is normally for one of our art consultants to visit you on site to assess the location, the size of the area, and the style of the building, and so on. How much difference does it make where I actually put the paintings? A great deal. Art needs to be placed taking into account the function of a space. Different types of art are appropriate for different areas. Once we have an idea about what kind of work it is you do and how the space is used, then we begin to find artworks and present a selection of art for your business and building. We can do this on site, or you can visit our galleries. The whole thing is a two-way collaborative process. So you already have the painting? Yes, or we can ask an artist to create works for your specific space. In this case, the client has some input, but it's important to remember when choosing workplace art that art is not your brand. If you ask the artist to emphasize your company image in some way, you'll just end up with bad art. Either way, you have an art consultant who oversees and project manages the production of any commissioned artwork and makes sure it's completed and installed on time and within budget. And that also includes fitting appropriate lighting and any other maintenance and fitting that you want. Okay, now we finish the listening and we have to do exercise 3 and 4 together. Okay, so which is number 1? I read for you all. Draw up a selection of possible artworks, installation, select or commission artworks. Art consultant makes initial visit, present possible choices to client. So number 1, you know, number 1, stage 1, when you select artwork in your workplace to install in your workplace. ពេលយើងជ្រើសរើសគំនូរទៅដាក់នៅកន្លែងការងារទី1យើងត្រូវធ្វើម៉េចដើម្បីរើសគំនូរត្រូវគឺទី1គឺយើងធ្វើម៉េចបងប្អូនដឹងទេធ្វើម៉េចគឺនេះទី1ណាទី1ទី2 number 2 okay number 2 present possible choice to client and number 3 draw up selection of possible artworks and number 4 select commission artwork number 5 installation. Okay, so we finished exercise 3 and 4. So now look at exercise 5, everyone. Exercise 5. Listen to the second part of the interview. Does the consultant normally recommend traditional or modern artworks for company and why? The answer is yes. ចម្លើយគឺ yes មានន័យថាគាត់ថាជ្រើសរើសយកអូអត់តស្ដាប់ផងចាំស្ដាប់សិនណាចាំស្ដាប់សិនខ្ញុំចាក់ស្ដាប់មួយទៀត 5.2 part 2 Listening Script 5.2, An Interview with an Art Consultant, Part 2.
One thing I don't understand is how a company ever decides what to choose. I mean, art is such a personal thing. How does anyone ever agree? Well, that's true. I think it's important that you don't set up committees or anything. If you have a workforce of 300 and you ask everyone, you'll get 300 different answers. No, you need to keep it small, just 1 or 2 people. But choosing art for your offices isn't necessarily about choosing what the individual likes. The real benefits for a business are that the artwork gives a positive image to clients. So, what's a typical type of art? It's so varied, but in general, I suggest something strong and bold. If it's just light colours that no one can really see, it's pointless. You need art which shows your clients you have good taste and that you are successful. I often go into buildings and look at modern art and think, what is that? It isn't of anything. No people, nothing. Why do so many companies choose it? There are a number of reasons, other than the fact that the managing director might like it. You don't want art that will offend anyone. So a painting of a man and a woman with no clothes on is a bad idea. Similarly, a landscape or a painting of the countryside is the sort of thing you have in your living room at home and doesn't look very corporate. Also, the art needs to say what kind of company you are. Most companies want to give clients the message that says, we're modern and we're planning for the future. A classical painting says, we're old and traditional. A painting by a young, modern painter gives a more positive image. And remember, it doesn't have to be a painting. A sculpture in the reception area can be very effective, for example. Finally, all this must be very expensive. How does a company justify thousands of pounds on this kind of thing? It can be expensive, but of course many people rent works from us for as little as £10 a week. It also means that if you change your mind after a year or so, it's easy to change the piece. That sounds like a good idea, I think. Okay, thank you. People on YouTube, leave the YouTube already. Okay, so we finish the listening. So everyone look at the answer to exercise 5. Does the consultant normally recommend traditional or modern artworks for companies? Can you answer that and why? ឆ្លើយនឹងបានទេតោះនេះឆ្លើយនឹងបានទេបានឬអត់បានឬអត់តោះនេះនេះ Hello, are you here? Everyone, are you here? Yes, sir. Okay, can you answer number 5? No, teacher. Okay, thank you. Just I want like this. Just want you all cooperate. ចឹងអ្នកទាំងនេះសហការណាសហការឆ្លើយមកទៅបីជាអ្នកទាំងអស់គ្នាឆ្លើយថា no ក៏ខ្ញុំអត់ខឹងដែរណាអត់អីទេសំខាន់យើងអាចរៀនតាមក្រោយបានអត់បញ្ហាទេទៅបីយើងមិនបានរៀនពីមុនមកពីតាមវីដេអូឃ្លីបហ្នឹងតែយើងអាចរៀនពេលដែលរៀនចប់ទៅរៀនតាមក្រោយក៏បានព្រោះការបរៀនចប់ទៅក៏មានវីដេអូឃ្លីបទម្លាក់ជូននៅក្នុងក្រុមដែរណាតែវីដេអូឃ្លីបយើងលើកនេះគឺមានចម្រៀងពីដើមណាព្រោះខ្ញុំអត់ហ៊ានផ្ដាច់ live បើផ្ដាច់ live ឡើងវិញអត់កើតព្រោះការ live ហ្នឹងគឺអ្នកចូលមុនបានមុនអញ្ចឹងណាអូខេអ្នកចូលក្រោយបើចង្អៀតវានឹងបិទវាអត់ឲ្យ live យើងធ្លាប់មានបទពិសោធន៍គ្រូផ្សេង live អត់បានទេតែមានទេមានគ្រូផ្សេងគាត់ live អត់បានហើយកាលណា live អត់បានមូលហេតុអីបានយើងថា live នឹងសំខាន់គឺថាយើងអត់បានសល់វីដេអូបង្រៀនទុកណានេះចម្លើយលំហាត់ទី5ណា answer of exercise 5 overall the speaker who is the speaker the consultant okay speaker ហ្នឹងគឺអ្នកពិគ្រោះយោបល់ហ្នឹងឯងអង់គ្លេសហៅថា consultant ណា the speaker seem to be suggesting that modern artworks are better choice to so you are modern a modern ចំសេជាប់គ្នាហ្មងអត់ដល់ clear
you are a modern company and planning for the future. Okay. Traditional artwork say that a company is old or lacks new idea. អញ្ចឹង speaker ហ្នឹងគាត់ចង់បញ្ជាក់ថាគួរក្រុមហ៊ុនណាយើងគួរតែរើសគំនូរប្រភេទថ្មីកាលណាយើងប្រភេទបុរាណគេថាយើងនឹងចាស់កំរិលយើងខ្វះគំនិតណាអញ្ចឹងក្នុងគេនិយាយអំបញ្ញមិញគឺគេចង់បញ្ជាក់ប្រាប់យើងថាសូមអ្នកទាំងអស់គ្នាគួរតែរើសគំនូរដាក់កន្លែងតាំងនៅកន្លែងការងារយកគំនូរណាទំនើបបានមើលទៅយើងដូចមានថាអនាគតវែងឆ្ងាយណា Okay, so please try to answer this with me. Choice answers គឺចម្លើយជម្រើសសំណួរតម្រងបិទណាចម្លើយគេឲ្យស្រាប់យើងរើសណាមួយណាដែលត្រូវទី1បំពេញប្រយោគ If you are interested in having art in your workplace, the best thing to do is to A. Ask an art consultant to visit the premises. Premise ហ្នឹងគឺបរិវេណណាឬក៏ទីធ្លាជុំវិញណា Look at where you want to put the painting and decide how many you need for the size of the building. And C. Decide what type of art you like. So answer A, B, C. Letter C. Letter A. Thank you. Yeah, I really need your voice. ទោះជាឆ្លើយខុសក៏ដោយខ្ញុំពិតជាសប្បាយចិត្តពេលឮចម្លើយអ្នកនរគ្នាណាតែឆ្លើយខុសក៏អីដែរព្រោះជាការរៀនទេណាកុំអន់ចិត្តណាកុំអន់ចិត្តថាឆ្លើយខុសឈប់ឆ្លើយ no កុំចឹង តែឆាមិនបានមែន C អីគឺថាសម្រាប់ចិត្តហឺប្រភេទសិល្បៈដែលចូលចិត្តហ៎អត់ទេគាត់ថាឲ្យយើងហ្នឹងមុននឹងរើសកុំពេញចិត្តខ្លួនឯងរើសអ្នកជំនាញអ្នក consultant ហ្នឹងមកពិភាក្សាសិនអញ្ចឹងណាគាត់ប្រាប់យើងអញ្ចឹងក្នុង reading ណាគាត់ប្រាប់អញ្ចឹងចាស្ដាប់បន្តបន្ត Okay ដោយសារមេឃងងឹតខ្ញុំទៅបើកភ្លើងបន្តិច Okay, number 2. The art is usually chosen A. by specialists, by អ្នកឯកទេស B. by the client, ដោយអតិថិជន C. with both sides in agreement. Okay. A, B, C. Letter C. ឆ្លើយមិនខុសឈប់ឆ្លើយកុំចឹងអីណាឆ្លើយខុសក៏យើងឆ្លើយទៀតបានដែរ មែនទេឆាខ្ញុំអត់សូវច្បាស់ Okay. Number 3. With specially commission work of art. គេថាជាមួយនឹងសិល្បៈគំនូរដែលត្រូវចាយលុយដែលត្រូវចាយប្រាក់ណាចាយប្រាក់ជួលគេឲ្យរើសអានឹង commission work of art គឺចាយលុយជួលគេឲ្យរើស It's best that you let A. the consultant tell the artist what you want. The artist know what you want. C. the artist make the most of the decision. Okay. So answer is B. គឺឲ្យអ្នកជាងគំនូរ artist ហ្នឹងវិចិត្រករណាអ្នកគំនូរគូគំនូរហ្នឹងដឹងថាយើងចង់បានអ្វីអញ្ចឹងគាត់គូតាមចិត្តយើង 4. The consultant believes that choosing art for the workplace is about A. everyone agreeing on what they like. B. having something nice to look at. C. letting people know what kind of company you are. So the best answer is C.
Oh, why someone leave? Okay, so Thun, thank you. Thun បានឆ្លើយប៉ុន្តែមិនដឹងឆ្លើយសំណួរមួយណាណានិមលអត់លើសំឡេងមានវិធីធ្វើខ្ញុំទៅតែរកឃើញតែនិមលប្រើ iPhone មែននិមលបើលឺហើយនិមលអាចនិមលប្រើ iPhone មែនបើនិមលប្រើ iPhone និមលអាចរងចាំមើលស្អែកហ្នឹងខ្ញុំប្រាប់របៀបមួយទៀតប៉ុន្តែរបៀបខាង IT ប្រាប់យើងនិមលមានបានមើលទេអ្នកទាំងអស់គ្នាក៏ដូចជានិមលមានបានមើលខាង IT គេមានបង្កើតវីដេអូមួយសម្រាប់ប្រើ iPhone 6 Plus តែបើ7 Plus ឡើងលើអត់បញ្ហាទេបញ្ហាតែធម្មតា6 Plus នឹងឯងតែឥឡូវរកឃើញបញ្ហាហើយយើងអាចដោះស្រាយបាន iPhone អត់អីទេគ្រាន់ថាយើងចូលខុសពីលក្ខណៈធម្មតាបន្តិចណាអូខេឥឡូវអ្នកក្នុង YouTube រត់ចេញអស់ហើយដាក់ឈ្មោះឲ្យរត់ចេញ 5 Why do most companies choose a contemporary or modern art? Okay. Contemporary មានន័យថាគំនូរពេញនិយមការពេញនិយមណាដល់ពេល modern ទំនើបអូខេអញ្ចឹងអ្នក A because people don't like traditional art B because people don't know if it's good or bad C because it sends out a certain message about the company so the answer is letter C yeah Thun correct and sorry Molika but don't worry you learn អូខេទេរ៉ាតវ៉ាថានៅតែមិនឃើញបាត់យូនៅសូនណាអត់អីទេទេរ៉ាណាអូខេខ្ញុំដឹងឃើញយូនឹងមួយមកវិញអត់សារទេរ៉ាមួយទេបាត់ស្រេចកាត់អីបាត់ហ្នឹងហើយបាត់ស្រេចកាត់អីស្រេចកាត់ចេញបាត់ហើយ Number 6 What does the interviewer think is a good idea តើអ្នកសម្ភាសហ្នឹងគិតថាជាកំណត់អ្វីល្អ A to rent the art to buy the art to regularly change the art ជួលគំនូទិញគំនូឬក៏ប្ដូរគំនូឲ្យបានទៀងទាត់តើអ្នកសម្ភាសហ្នឹងគាត់ថាកំណត់អីល្អជាងគេពួកគាត់ថាគំនូថ្លៃរាប់ពាន់ផោនហើយក្រុមហ៊ុនចំណាយទៅវាខ្ជះខ្ជាយលុយណាអញ្ចឹងបើល្អធ្វើមិនល្អ Okay sorry Monica the answer is letter A very good letter A okay Monica and Thun អត់ត្រូវទាំងពីរMonica ជួយប្រាប់និមលផងណានិមលស្រាប់អត់ឮក៏ដូចជាអ្នកផ្សេងជួយ voice ប្រាប់និមលផងខ្ញុំអត់បាន voice ក្នុង Telegram ទេអាចមានវិធីខាង IT ដាក់ឲ្យនោះរកមើលមិនដឹងថាខាងក្រុមមហាវិទ្យាល័យបាន share ឲ្យយើងអត់ទេបើខ្ញុំចាំគឺខ្ញុំខ្លួនឯងខ្ញុំធ្លាប់ share ឲ្យអូខេធ្លាប់ share ឲ្យហើយក៏ឥឡូវខ្ញុំរកឃើញវិធីថ្មីមួយទៀតទោះប្រើទូរស័ព្ទប្រភេទអីក៏ដោយទោះជា iPhone ក៏ដោយទោះជាអីក៏ដោយគឺអាចប្រើបានស្ដាប់ឮនិងមើលឃើញរូបភាពទាំងអស់ហ្មងឥឡូវយើងជោគជ័យហើយចាំមើលស្អែកខ្ញុំនឹងបង្ហាញឥឡូវថ្ងៃហ្នឹងខ្ញុំទៅរកឃើញខ្ញុំអត់ទាន់មានពេលទំនេរសម្រាប់ថតវីដេអូឃ្លីបហ្នឹងបង្ហាញអ្នកនរគ្នាអញ្ចឹងចាំមើលខ្ញុំថតវីដេអូឃ្លីបហ្នឹងបង្ហាញអ្នកនរគ្នានៅថ្ងៃស្អែកណាស្អែកព្រឹកខ្ញុំផែម៉ោង 9 ម៉ោង 10 អីខ្ញុំនឹងទម្លាក់វីដេអូឃ្លីបហ្នឹងចូលក្នុងក្រុមគ្រប់ក្រុមសិក្សាទាំងអស់ឲ្យគាត់ដឹងថាធ្វើម៉េចប្រើប្រព័ន្ធមើលឃើញស្ដាប់ឮហើយមានវត្តមានទៀតអញ្ចឹងអ្នកនៅតាម YouTube សង្ឃឹមណាឧបករណ៍យើងប្រើអត់តន់ឃើញស្ដាប់អត់តន់ឮអីតិចទៀតឮហើយស្អែកហ្នឹងចាប់ពីស្អែកទៅគឺមានវិធីឲ្យអ្នកទាំងគ្នាបានស្ដាប់ឮមើលឃើញប៉ុន្តែបើសិនអ៊ីនធឺណិត slow ពិបាកដដែលហ្នឹងអ៊ីនធឺណិត slow យើងតតែយើងមើលតាម YouTube វិញ YouTube ទោះបី slow ក៏អត់សូវអីដែរ
ឥឡូវយើងរៀន grammar អ្នកទាំងអស់គ្នា grammar គឺនេះ grammar និយាយពី reporting ការរាយការណ៍អញ្ចឹង grammar នេះមិនសូវជាពិបាកទេមិនសូវស្មុគស្មាញទេសំខាន់យើងចាំវាណាចាំវាទៅវាមិនមានលក្ខណៈដែលត្រូវយល់ត្រូវអីទេគឺលក្ខណៈត្រូវចាំណាអញ្ចឹងខ្ញុំសូមបញ្យល់when we report what someone said we call direct speech putting in a quotation mark we often use reported speech អញ្ចឹងពេលណាយើងចង់រាយការណ៍នរណាមួយម្នាក់និយាយអញ្ចឹងពាក្យនរណាដែលនិយាយហ្នឹងគេហៅ direct speech ហើយគេសរសេរក្នុងសញ្ញាមូសេកទណ្ឌណាសញ្ញា quotation mark ហ្នឹងបកប្រែខ្មែរថាមូសេកទណ្ឌយើងច្រើនតែប្រើសម្ដីរាយការណ៍ឬយើងនិយាយអង់គ្លេសថា reported speech យើងមើលឧទាហរណ៍ direct speech I disagree with the general opinion and in reported speech you have to use the reporting clause and the statement clause okay and the reporting statement យើងមានពីរមួយជា reporting clause មួយជា reporting statement ណាអញ្ចឹងខាងដើមនេះគេហៅ reporting clause នេះចាប់ពិសេសមកក្រោយនេះគេហៅ reporting clause ណាអញ្ចឹងយើងមើល the chairperson said he disagree with the general opinion អ្នកទាំងអស់គ្នាមើលខុសគ្នាកន្លែងណាខ្លះអត់ទេមើលខុសគ្នាកន្លែងណាខ្លះឃើញកន្លែងខុសគ្នាអត់គឺខុសគ្នាត្រង់ពីមុននិយាយ I ទេដល់ពេលឥឡូវនិយាយ he អញ្ចឹង agree មាន D ឃើញទេអញ្ចឹងធ្វើម៉េចបានទៅជាអញ្ចឹងមើលមកខាងក្រោម when you know we often change the verb tense by moving it into the past when we use reported speech អញ្ចឹងពេលដែលយើងបដូរ tense ទៅអតីតកាលហ្នឹងណាគឺភាគច្រើនឲ្យតែយើងចង់រាយការណ៍ឲ្យតែយើងចង់រាយការណ៍យើងបដូរកិរិយាសព្ទបដូរកាលរបស់វាមួយកម្រិតចុះក្រោមឥឡូវយើងមើលការបដូរគេបដូរយ៉ាងម៉េចនេះមើល The table show some typical change អូខេអត់អីទេណាអូខេស្រីម៉ាប់អាចទៅមើលតាម YouTube បានណាអូខេអរគុណសម្រាប់ការជូនដំណឹងណាអូខេចឹងក្នុង direct speech បើយើងប្រើ present simple ពេលយើងបដូរទៅជា reported speech យើងប្រើ past simple វិញប៉ុន្តែសូមអ្នកទាំងអស់គ្នាចាប់អារម្មណ៍ទៅលើ pronoun ក្នុង direct speech pronoun ទាំងអស់ first person មានពីរពាក្យ I we second person មានមួយពាក្យទេ you third person មាន4ពាក្យគឺមាន he she it និង they អញ្ចឹងពេលយើងបដូរទៅជា reported speech ដាក់វាទៅជាបរិបទទី3ទាំងអស់ព្រោះយើងរាយការណ៍គឺយើងនិយាយពីនរណាម្នាក់ហើយណាអញ្ចឹងការរាយការណ៍គឺយើងនិយាយពីនរណាម្នាក់ហើយអញ្ចឹងយើងអាចប្រើគ្រប់ប្រភេទនៃ pronoun ទៅជា third person ទាំងអស់បើសិនជា singular យើងប្រើ he ឬ she ភេទប្រុសប្រើ he ភេទស្រីប្រើ she ហើយដល់ពេល plural យើងប្រើ they you យើងអាចប្រើ he បើសិន you នឹង singular បើសិន you នឹង plural យើងប្រើ they I យើងដែរយើង I នឹងប្រុសយើងប្រើ he I នឹងស្រីយើងប្រើ she ដល់ពេល we យើងប្រើ they ចុះបើ they ដដែលទៅជា they ដដែលហ្នឹង he ទៅ he ដដែលហ្នឹងអញ្ចឹងសូមអ្នកទាំងគ្នាមើល past simple present simple ទៅជា past simple Okay you can ask me a question no worry don't hesitate you can ask in word or in chat no matter គេសួរបានណាមកកាសួរជាពាក្យជាឆាតទៅក៏បានដែរណា
ចឹង I agree ទៅជា he said he agreed present continuous we are considering your idea ដល់ពេលទៅជា past continuous ទៅជា participant ដូរ we ទៅជា they ឃើញទេ they said they were considering your idea okay Molika I'm waiting for your question and then if it is present perfect you have to change to past perfect the price has gone up again and then you know the price is the noun always in third person so we just keep the noun the same we don't change okay okay Molika បានជាដូរគឺមកពីយើងរាយការណ៍កាលណាយើងរាយការណ៍មកថា Molika និយាយចេះ I don't know ពេលខ្ញុំរាយការណ៍ប្រាប់គេ Molika said she doesn't know or she didn't know ឃើញទេគឺត្រូវតែរាយការណ៍មានន័យថា Molika បាននិយាយរួចហើយអញ្ចឹងរឿងហ្នឹងអតីតកាលហើយអញ្ចឹងខ្ញុំរាយការណ៍ប្រាប់គេខ្ញុំមិនអាចនិយាយ I ទេ Molika និយាយខ្លួនឯង I ណា I don't know ដល់ពេលខ្ញុំរាយការណ៍ខ្ញុំថា she said she didn't know ឃើញទេមិនបានប្រើ didn't ពីព្រោះរាយការណ៍យើងត្រូវប្រើអតីតកាលហើយដល់ទៅពេលsubject របស់វាយើងត្រូវបដូរទៅជា pronoun she ព្រោះខ្ញុំមិនបាននិយាយជាមួយ Monica ផ្ទាល់ទេគឺខ្ញុំនិយាយពីអំពី Monica ទៅប្រាប់អ្នកដទៃអញ្ចឹងណាអញ្ចឹងហើយបានយើងបដូរ Okay if I answer if my explain okay thank you if my explanation respond please tell me let me know ចំពោះ noun ជាបរិបទទី3ស្រាប់អញ្ចឹងយើងមិនបាច់បដូរទេអូខេអ្នកនិយាយបានក៏អាចសួរបានដែរណាហើយបើសិនជានិយាយបានប៉ុន្តែមិនចង់ឲ្យលើសំឡេងរំខានចង់សួរឆាតដូច Molika គឺត្រឹមត្រូវក៏ធ្វើអញ្ចឹងបានដែរណាអូខេអូខេអ្នកក្នុង YouTube ក៏អាចសួរបានដែរអត់អីទេណាបើសិនជាឆ្ងល់ណាមាន3នាក់នៅក្នុង YouTube ចំពោះ past simple ដូរជា past perfect នេះក្បួននេះយើងត្រូវតែចាំថាដូរអញ្ចឹងណាត្រូវតែដូរអញ្ចឹងចំពោះ modal verb ខ្លះយើងបដូរបាន modal verb ខ្លះបដូរអត់បានទេគឺយើងត្រូវបដូរពាក្យឬក៏បដូរ structure I can come ទៅពេលទៅ reported speech she said she couldn't come I will increase the offer ដល់ពេលនៅក្នុងreported speech he said he would increase the offer យេអញ្ចឹងយើងអាចអូខេយើងអាចចាំក្បួនហ្នឹងខ្ញុំឧទាហរណ៍ថែមឧទាហរណ៍ថែមកើតដោយសារឯកសារនេះជាប់ខ្ញុំធ្វើប៉ុន្តែខ្ញុំភ្លេចsave វាទៅជាកែបានហើយ save ទៅជាកែអត់បានអញ្ចឹងពិបាកកែអញ្ចឹងមានន័យថាដូចជា must យើងអាចបដូរទៅជា had to អញ្ចឹងមកថា I must go ដល់ពេលយើងទៅជា reported speech he said he had to go ឃើញទេ he had to go អញ្ចឹងដូរទៅជា have to វិញឬក៏ she said she must have been she must have gone ព្រោះអញ្ចឹងក៏បានណាមានពីរ style ក្នុងកិរិយាសព្ទ modal ដែលមិនមាន past tense ណាអូខេឥឡូវយើងមើល pronoun មិញខ្ញុំនិយាយប្រាប់ហើយអញ្ចឹងខ្ញុំមិនបាច់និយាយទេ pronoun គឺ I we you he she it they ដូរទៅជា he she it they ទេដូរទៅជាបរិបទទី3ទាំងអស់ណាចំពោះនាមរក្សានាមនៅដដែលព្រោះវាបរិបទទី3ស្រាប់អញ្ចឹងនិយាយពីខ្ញុំសូមបញ្ជាក់ណាអ្នកនាង This may change in reported speech like I saw you yesterday ដល់ពេលដូរទៅជា reported speech he said he had seen her the day before ឃើញទេយើងមើលពាក្យ the day before និង yesterday ខុសគ្នាណា the day before and yesterday okay pronouns
and possessive adjectives are often changed in reported speech according to gender and number អញ្ចឹង pronoun ហើយនិង possessive case គឺអាចបដូរទៅតាមភេទនិងចំនួនភេទប្រុស he ភេទស្រី she singular plural they ហ្នឹង number ណាអូខេចុះដូចជា my នឹងជាស្រីយើងដូរទៅជា her my នឹងជាប្រុសដូរជា his ឃើញទេ your ក៏យ៉ាងដែរ your ជាប្រុសដូរទៅជា his your ជាស្រីដូរទៅជា her ដល់ពេលជា plural ដូរតែមួយទៅជា their ឃើញទេ your our ហ្នឹងទៅជា their អូខេយើងមើល adverb of time ទាំងអស់គ្នា adverb of time យើងបដូរ adverb of time និង adverb of place here ដូរជា there this ដូរជា that now ដូរជា then today ទៅជា that day tonight ជា that night ចាំមើល tomorrow យើងអាចប្រើពី the next day ឬក៏ the following day អញ្ចឹងអាណាដែលកើតទៅអនាគតយើងប្រើពី next ឬក៏ the following ដល់ពេល yesterday យើងអាចប្រើពីដែរ before ឬក៏ previous មានន័យថាមុនខែមុនយើងអាច a month before ឬក៏ the previous month អញ្ចឹងក៏បានណាអញ្ចឹងឲ្យតែ next ហើយនឹង before ឲ្យតែ next ឲ្យទៅថ្ងៃមុខគឺប្រើ next ឬ the following ឲ្យតែទៅអតីតកាលយើងប្រើ before ឬក៏ previous ណាយើងមើលខាងក្រោម next Monday ទៅជា the following Monday ឬក៏ the next Monday ក៏បាន last Monday យើងប្រើ the previous Monday ក៏បានឬក៏ Monday before ក៏បានណា next week យើងប្រើពាក្យទៅជា reported speech the following week អាហ្នឹងនិយាយពីរឿង adverb អូខេនិយាយពីរឿង adverb okay same up thank you I saw you here in YouTube ឥឡូវអ្នកទាំងមើលការសរសេរកិរិយាសព្ទក្នុងភាសាអង់គ្លេសសម្រាប់ report គឺ reported speech ក្នុង reported speech គឺប្រើ say និង tell បូកនឹង verb ផ្សេងៗទៀតប៉ុន្តែ structure tell ដាច់ដោយឡែកពីគេហើយ structure say ដូចកិរិយាសព្ទផ្សេងដែរណាអញ្ចឹងយើងមើលwe use tell when we report using tell an object is required មានន័យថានៅពេលដែលយើងរាយការណ៍ដោយប្រើ tell គឺត្រូវការ object អញ្ចឹងយើងមើល structure subject plus tell plus object plus reporting statement យើងមើល Peter told his boss that he would be late okay ប៉ុន្តែបើប្រើ say អត់បាច់ត្រូវការ object ទេដូចជា verb ដទៃទៀតដែរមិនថាតែ say មកទេ verb ដទៃទៀត other when we report using say and other reporting verb an object isn't required យើងមើលរូបមន្តណា subject plus say plus that និង plus reporting statement ពេលក្នុងប្រយោគឧទាហរណ៍មើល Peter said that he would be late ចុះ other reporting verb ដែលប្រើលក្ខខណ្ឌដូច say អញ្ចឹងសូមបញ្ជាក់ណាពាក្យ that ក្នុងវងកញ្ចក់ហ្នឹងមានន័យថាយើងដាក់ក៏បានមិនដាក់ក៏បានយើងអាចនិយាយថា Peter told his boss he would be late បាច់ប្រើ that នឹងក៏បានយើងមាន reporting verb ដទៃទៀតយើងប្រើ say រួមក៏បានដែរតែជា said ពេលប្រើក្នុង report គឺប្រើ said ប៉ុន្តែបើយើងចង់ឲ្យវា specific ឲ្យវាមានន័យកាន់តែ specific សូមប្រើកិរិយាសព្ទផ្សេងទៀតជាលក្ខណៈ reporting verb ដែរដូចជា argue បកប្រែថាពន្យល់ឬអះអាង he argued that គាត់អះអាងថា he said that គាត់និយាយថាដូចគ្នាទេគាត់ថាបើប្រើពាក្យអះអាងវាមានន័យ specific ជាង say ក្នុងករណីយើងចង់បញ្យល់គេអញ្ចឹង he argued that ឃើញទេ argue អះអាងឬបញ្យល់ call ហៅ he called me that he called me okay apologized សុំទោស concluded សន្និដ្ឋាន advised ឲ្យដំបូន្មាន encourage លើកទឹកចិត្ត
explain បញ្យល់ insisted អង្វរ insisted នឹងអង្វរ he insisted that don't leave me គាត់អង្វរថាកុំចោលគាត់កុំទុកគាត់ចោលណា promise សន្យា he promised that he will come within 3 days recommended ណែនាំឬអនុសាសន៍ reminded រំលឹក suggested ស្នើសុំ he suggested that don't come late គាត់ស្នើថាកុំមកយឺតអី warn ប្រមានណាប្រមានអញ្ចឹងក្រៅពី reported speech នេះយើងនិយាយ reported speech ទេតាំងពីលើមកនេះឥឡូវយើងចូលរឿងថ្មីមួយទៀត reporting question តើអ្នកគ្នាដឹងហើយភាសាអង់គ្លេសមានសំណួរប្រមាណប្រភេទអ្នកណាដឹងខ្ញុំធ្លាប់បរៀនតាំងពីឆ្នាំទី1សម្រាប់អ្នកធ្លាប់រៀនមួយខ្ញុំហើយអ្នកមិនធ្លាប់រៀនមួយខ្ញុំក៏ដឹងដែរគ្រូផ្សេងក៏គេបរៀនព្រោះសភៅតែមួយទេអញ្ចឹងមើលទាំងអស់គ្នា reporting question មានប្រភេទ question ក្នុងភាសាអង់គ្លេស2មានតែ2ហ្នឹងទេអត់មានអីលើសហ្នឹងទេគឺ yes no question មិនបានយើងហៅ yes no question មកពីឆ្លើយមាន yes និង no និយាយស្រាប់និយាយលក្ខណៈបច្ចេកទេសគឺជា question ដែលប្រើ auxiliary verb ចាប់ផ្ដើមប្រយោគប្រើកិរិយាសព្ទជំនួយដើម្បីចាប់ផ្ដើមប្រយោគ information question គឺប្រយោគព័ត៌មានប្រយោគហ្នឹងអត់មានឆ្លើយ yes no ឆ្លើយជាព័ត៌មានតែម្ដងណាអូខេអញ្ចឹងយើងមើល structure របស់វាទាំងពីរបើសិនជា yes no question គឺអ្នកនរគ្នាមាន subject របស់ reporting speech reported clause អូខេ reported clause គឺ subject plus us plus or we use question or we use inquire ពាក្យ3ហ្នឹងប្រើពីណាក៏បានបកប្រែថាសួរគាត់សួរថាអូខេអញ្ចឹងកាលណា yes no question ប្រើ if ឬ whether ហើយបកប្រែខ្មែរថាថាតើហើយបូកនឹង reporting statement ចាំក្នុង direct speech ជាសំណួរ question ប៉ុន្តែក្នុង reporting question มันคล้ายជាសំណួរទេគឺជាប្រយោគធម្មតាគឺជាប្រយោគស្របអញ្ចឹងបានគេប្រើពាក្យ statement នេះ reporting statement អញ្ចឹងមិនមែនដាក់សញ្ញាសួរទេអូខេចាំណាអញ្ចឹងមើលសំឧទាហរណ៍ Is Jane arriving today? He asked if Jane was arriving today. ឃើញទេគឺដូរពាក្យកន្លែងសំណួរនឹងដាក់ដោយ if ប៉ុន្តែលើក verb ទៅជាទម្រង់ statement វិញបើសិនជា yes no question បើ WH word ប្រើអាម៉េចក្នុង reporting question ប្រើ WH នឹងដដែលណាអញ្ចឹងយើងមើល Why is Jane arriving today? Why is Jane arriving today? He asked why Jane was arriving today ឃើញប្រើនៅប្រើ why ដដែល Okay so my explanation is finished do you understand chat from YouTube or from e-learning do you understand Okay អត់ឆ្លើយមានន័យថាអត់មានសំណួរទេណាឥឡូវយើងមើលនៅក្នុងលំហាត់នេះយើងមានប្រយោគ3នេះ1 2 and 3ប្រយោគទាំងអស់សុទ្ធតែជា direct speech ណាសុទ្ធតែជា direct speech We prefer the painting in our old offices I always like the color of the wall I'll need a larger desk ឥឡូវយើងយកទៅរាយការណ៍ម្ដងអានេះប្រយោគនេះមិញហ្នឹងអានេះជាប្រយោគនិយាយផ្ទាល់ direct speech ណា3ហ្នឹងឥឡូវយើងយកប្រយោគហ្នឹងមករាយការណ៍ម្ដងទី1 The receptionist said she would need a larger desk អូខេរាយការណ៍ពីទីនេះមកណាមកកន្លែងនេះ
រាយការណ៍មួយទៀត 23% said they prefer painting in their own offices គេនេះ report មួយទៀត report ពីកន្លែងណាមកគឺ report មកពីកន្លែងនេះអូខេចុងក្រោយគឺ report មកពីនេះ The CEO said he always disliked the color of the wall អូខេឥឡូវយើងឲ្យមើលលំហាត់ direct speech present simple មួយណាប្រើ present simple direct speech គឺអាមួយនេះអញ្ចឹងគេប្រើប្រយោគអីហើយបន្តមកសរសេរវាទៅជា past simple ណាទី3 present perfect មួយណាប្រើ present perfect គឺមួយនេះណាប្រើ present perfect អញ្ចឹងគេប្រើអីគេតម្រង់ verb អីគេដល់ពេលធ្វើទៅជា past ធ្វើជា reported speech ធ្វើយ៉ាងម៉េចគឺបដូរទៅជា past perfect ចុងក្រោយមួយនេះប្រើ will អញ្ចឹងបដូរទៅជា perfect ប្រើ would ណាអូខេអញ្ចឹងអ្នកនរគ្នាមើលចម្លើយរបស់ខ្ញុំទាំងអស់គ្នាខ្ញុំបានធ្វើជូនអ្នកនរគ្នាហើយអ្នកនរគ្នាចាំមើលចម្លើយតែម្ដងទៅនេះគេប្រើពាក្យ we prefer ណា we prefer ដូច្នេះយើងទៅប្រើនេះ we prefer យើងដូរ we ទៅជា they prefer past simple មួយទៀត I've always disliked អញ្ចឹងទៅជា I had always disliked oh no he ណា not had not I anymore he had always disliked okay I will need ដោយសារជា receptionist ច្រើនជាស្រីអញ្ចឹងយើងបដូរជា she would need okay tôi choឡើង10ហ្មងវាធំតិច font នេះតូចពេក នេះគឺជាប្រយោគនិយាយពី grammar អូខេត្រង់នេះខ្ញុំទៅយកទឹកញ៉ាំបន្តិចចាំផ្លេត Okay ឥឡូវគេឲ្យលំហាត់លេខ 2 rewrite the comments to report them គេឲ្យទៅសេ អានេះជា comment តមកគេឲ្យទៅសេ comment នឹងឡើងវិញជា report to speak Okay Number 1 I am not happy with the arrangement ទៅជា Okay មានអ្នកណាចង់ឆ្លើយបានណាអត់អីឆ្លើយបានឥឡូវលេខ number 2 we are moving next week
Okay តោះគ្នាមានអ្នកណាបំពេញយ៉ាងម៉េចនេះមានទេ Okay they were moving okay. They were moving we planned everything they said they planned everything okay they planned everything okay number 4 I left the company in 2001 so they said that he said that he had left the company in 2001 and last one okay last one everyone យ៉ាងមិនដែរចុងក្រោយយើងដាក់អីមកប្រយោគឲ្យខ្ញុំមើលដាក់មកប្រយោគឲ្យខ្ញុំមើល I'll call back at tomorrow so the caller said she would call back the next day these are other reporting verbs concluded apologized called agreed argued and asked okay all the 6 verbs has its meaning so what do you think that this verb appropriate with each letter okay តើអ្នកគិតឃើញថាពាក្យណាត្រូវនឹងអក្សរណាមួយដែលស័ក្តិសមណាអាហ្នឹងយើងអាចប្រើ say ជំនួសក៏បានដែរប៉ុន្តែយើងចង់ឲ្យវា specific អត្ថន័យណា so one with letter F concluded you're absolutely right that manager is spending too much time on paperwork and 2 apologize ដល់មួយ I'm sorry ណាអញ្ចឹង I'm really sorry that I missed the deadline so letter C call how to sub letter B Hi, I'm just phoning to say I'll be a few minutes late. 4. Agree with letter E. You absolutely right. That manager isn't spend too much time on paperwork. Okay. Number 5. Argue with letter A. But we can buy new computers with that. And last one, letter D. Can I take a day off next week? Okay, now we have another listening exercise. Everyone, if you have question, don't forget to ask. Okay, thank you, Lina. Thank you, Map. ប្រជាជននេះមកមិនជាប្រសង់ប្រជាជននេះ Map គឺជាប្រជាជនមែន Okay, what happened? Okay. What happened to you?
tell me if you're not happy. I will help you tomorrow about the device that is using with our e-learning. We have found new method of learning យើងមានវិធីថ្មីក្នុងការប្រើឧបករណ៍តែដោយសារសោកស្ដាយដោយសារខ្ញុំទៅតែរកឃើញនៅពេលល្ងាចនេះអញ្ចឹងខ្ញុំធ្វើជាវីដេអូឃ្លីបឲ្យអ្នកទាំងអស់គ្នាអត់ទាន់ចាំមើលស្អែកខ្ញុំនឹងធ្វើវីដេអូឃ្លីបឲ្យអ្នកទាំងអស់គ្នាដែលចូលតាមiPhone អត់បានឬចូលតាម Android អត់បានអូខេចូលតាម Android អត់បានជាដើមគឺអ៊ីនធឺណិត slow ក៏ជាដើមគឺមានវិធីថ្មីដែលទោះជាអ៊ីនធឺណិត slow ក៏មើលឃើញស្ដាប់ឮដែរគ្រាន់តែថាយើងមានវិធីថ្មីចូលណាអញ្ចឹងអ្នកទាំងអស់គ្នាតិចទៀតយើងដើម្បីស្អែកយើងដឹងណាអ្នកទាំងអស់ចាំចាប់ពីថ្ងៃស្អែកទៅអ្នកទាំងអស់គ្នានឹងដឹងថាទោះជាអ៊ីនធឺណិត slow យើងធ្វើម៉េចដើម្បីឲ្យការឧបករណ៍យើងប្រើបានណាស្អែកខ្ញុំនឹងជម្រាបជូនឲ្យសូមអភ័យទោសថ្ងៃនេះខ្ញុំធ្វើអត់ទាន់ណាខ្ញុំទៅតែដឹងទៅតែរកឃើញគឺម៉ោង 4 ល្ងាចហើយអូខេម៉ោង 4 ល្ងាចហើយឥឡូវយើងមើលលំហាត់ listening គឺ 5.3 ក្នុងនេះមានគំនូរចំនួន 5 ផ្ទាំងឥឡូវខ្ញុំទាញវាតូចគំនូរចំនួន 5 ផ្ទាំងអញ្ចឹងយើងស្ដាប់ speaker ទាំង 5 ដែរតើគាត់និយាយពីគំនូរណាមួយអូខេអញ្ចឹងស្ដាប់មកខ្ញុំ listening ក្នុងការស្ដាប់មានអត្ថបទជូនណាអូខេខ្ញុំនឹងរំកិលអត្ថបទទៅតាម listening ណា I will move the text according to the recording Oh what happened Oh why not play I didn't read it Oh but speaker by it Sorry, I turned out the speaker has been off by its software because if it doesn't use about more than 5 minutes, it will turn off automatically. ដោយសារខ្ញុំឈប់ប្រើវាកាលណាឈប់ប្រើវាលើសពី 5 នាទីឡើងវាបិទអូតូ Listening script 5.3. Some opinions on art. Speaker 1. But what is it? Is that a head? Or is it an animal? I can't see how that is art. I mean, it doesn't look like anything real. Speaker 2. I agree with you that this is nice. It reminds me of being in a cafe in somewhere like Paris. But if you put it here, no one will see it. It isn't bold enough for this area. No, we need something else. Speaker 3. This is beautiful. But perhaps it would look better in someone's office. It's the sort of painting to help you relax. Speaker 4. Well, I'm not really the right person to ask. I never go to art galleries, but this looks like what you see in cathedrals. It doesn't tell you what our company is about. When people come into reception, they'll think it's a Roman temple, not a high-tech business. Let's have something up to date. Speaker 5. This is quite good for reception because it's...
Some opinions. But what is it? Is that a head? Or is it an animal? I can't see how that is art. I mean, it doesn't look like anything real. Our company is about. When people come into reception, they'll think it's a Roman temple, not a high-tech business. Let's have something up to date. Speaker 5. This is quite good for reception because it shows a man thinking, which is quite a good image for our company. It says to the visitor that this is a company with ideas, that we're constantly considering the future of our company. I'm sorry, the problem is that my device has problem. I mean speaker and also internet problem as well a moment ago. ចឹងចំនួនពី3នាទី1នាទីមុននេះមានអ៊ីនធឺណិតបញ្ហាអ្នកនរដូចអ្នកនរឃើញនៅក្នុង YouTube អីដាច់ផ្លឹបដោយសារអ៊ីនធឺណិតវាធ្លាក់ខាងខ្ញុំណាឥឡូវវា normal វិញហើយវា excellent វិញហើយវាអាក់បន្តិចចឹងអ៊ីនធឺណិតអញ្ចឹងមិនថាទូរស័ព្ទយើងក៏ចឹងដែរពេលយើងប្រើមើលរបស់ខ្ញុំក៏ចឹងដែរជួនកាលខាងយើងអាក់បន្តិចចឹងដែរអញ្ចឹងយើងមើលអ្នកនរនេះមើលpicture 1 គាត់និយាយថាស្អីគេក្បាលឬក៏ស្អីគាត់មើលអត់យល់អញ្ចឹងស្អីយើងគាត់អត់ចូលចិត្តណា number 1 គឺអាហ្នឹង speaker 1គេនិយាយហ្នឹង speaker 2គេនិយាយថារូបហ្នឹងគឺល្អណាស់សម្រាប់តាំងនៅហាងកាហ្វេណាដល់ speaker 3គាត់និយាយថារូបនេះវិញណាហើយ speaker 4គាត់និយាយពីរូបមួយនេះវិញ speaker 4ហើយ speaker 5គាត់និយាយពីរូបនេះអូខេគេនៅមើលទេអញ្ចឹងspeaker 1គាត់ចូលចិត្តរូបមួយនេះគាត់និយាយពីរូបមួយហ្នឹង speaker 2គាត់និយាយពីរូបមួយនេះ speaker 3គាត់និយាយពីរូបនេះ speaker 4គាត់និយាយរូបមួយនេះហើយ speaker 5គាត់និយាយរូបមួយនេះខ្ញុំចូលចិត្តជាងគេគឺរូបលេខ3ណាអ្នកទាំងនេះចូលចិត្តមួយណាអូខេទី4លោកគ្រូទី4បាទទី4ជារូបភាពនិយាយអំពីអ្វីទៅអូខេមើលក្នុង listening ដឹងគេស្អីគេហ្នឹងអូខេ speaker 4និយាយពីព្រះវិហារនិយាយពីរូបភាពដូចនៅក្នុងព្រះវិហារណានិយាយពីព្រះវិហារសាសនាមួយណាអូខេ picture 4នេះគឺជារូបទំនើបរូបសម័យទំនើបអានេះក៏រូបសម័យទំនើបអានេះរូបទេសភាពអានេះរូបបុរាណណាមានក្បាលមនុស្សនេះណាអូខេតទៀតឥឡូវយើងមើលទស្សនៈរបស់អ្នកនិយាយទាំង5អ្នកនិយាយទី1គាត់មានទស្សនៈ3 speaker 2 only one view speaker 3 one view speaker 4 two views speaker 5 one view នេះ view ហ្នឹងមានថាទស្សនៈនេះពាក្យនេះ view នេះទស្សនៈណាសូមស្ដាប់ម្ដងទៀតស្ដាប់ listening មិញហ្នឹងម្ដងទៀតហើយផ្គូផ្គង view A ទៅ H ជាមួយនឹង speaker 1 ទៅ 5 ដែរណាអញ្ចឹង speaker មាន5ហើយ view មាន8អញ្ចឹងយើងត្រូវបំពេញទៅតាមហ្នឹងចាំមើលខ្ញុំសូមអាន A thought that the picture should be bolder B commented that it didn't look like anything he knew C explained what it was D asked what it was E apologized for not knowing anything about art F said it didn't look like art G argued that the pictures should be modern and contemporary. 8 suggested where to put it. ចឹង modern យ៉ាងដែរទំនើបចុះ contemporary ពេញនិយមណាតើរូបហ្នឹងវាទំនើបឬក៏ពេញនិយមណាពេញនិយមខុសពីទំនើបណាដូចជាប្រាសាទអង្គរវត្តមិនមែនទំនើបទេតែពេញនិយមណាប្រជាជនមកពិភពលោកស្កាយសរសើរអូខេចឹងយើងមើល speaker ទាំងអស់ហ្នឹងគាត់មានទស្សនៈ
chẳng mạch đại ok chẳng speaker speaker 2 ទស្សនៈគាត់ A speaker 3 H speaker 4 E and G គាត់ថាដឹងឯរូបភាពតែគាត់ចង់បានទៅទំនើបមិនទៅឲ្យទៅទំនើបហើយហ្នឹងពេញនិយមដល់ពេល speaker A គាត់ថារូបភាពគួរតែឲ្យដិតតិចកុំឲ្យព្រាលណាបូលហ្នឹងដិតណាដល់ពេល speaker 1គាត់ថាគាត់មើលទៅអត់មានអីច្បាស់លាស់សោះមើលអត់ឃើញថារូបអីប្រកបណាហើយគាត់សួរថាតើវារូបអ្វីគេតមកគាត់ថាគាត់មិនចូលចិត្តអីរូបភាពបែបហ្នឹងទេណាអូខេដល់ picture 8 speaker 3គាត់និយាយពី H suggest where to put it គាត់ថាគួរដាក់នៅណាអូខេអញ្ចឹងចប់ហើយពីរឿងការជ្រើសរើសគំនូរអញ្ចឹងរៀនមកដល់ត្រឹមនេះអ្នកទាំងអស់គ្នាធ្វើការងារនៅកន្លែងធ្វើការអាចមានគំនិតជ្រើសរើសរូបភាពដាក់ណាយើងរើសរូបភាពឲ្យដាក់ល្អនៅកន្លែងការងារហើយធ្វើម៉េចរើសរូបភាពបានល្អគឺអាស្រ័យលើយើងហៅអ្នកជំនាញមកហើយអាស្រ័យលើយើងប្រាប់ជាងគំនូរថាយើងចង់បានបែបម៉េចហើយប៉ុន្តែបើគំនូរនឹងថ្លៃពេកគួរតែជួលវិញកុំទិញជួលទៅដាក់តាំងមានខូចទៅណាវាពេលដែលយើងចង់ដូរយើងស្រួលដូរអស់លុយតិចណាយើងជួលយើងដូរអស់លុយតិចទេយើងដូរបានថ្មីរហូតណាដូចសាលាយើងកាលពីមុនអញ្ចឹងពីមុនសាលាយើងពេលដាច់ភ្លើងយើងជួលម៉ាស៊ីនភ្លើងយើងអត់ទិញម៉ាស៊ីនភ្លើងខ្លួនឯងទេហេតុអីបានអញ្ចឹងទី1យើងដូរពេលណាក៏បានម៉ាស៊ីនភ្លើងទី2យើងខូចពេលខូចគេមកដូរម៉ាស៊ីនឲ្យយើងភ្លាមគេស្ទូចអាថ្មីដាក់ឲ្យភ្លាមយកអាចាស់ទៅជួសជុលឬក៏ជួសជុលឲ្យភ្លាមអញ្ចឹងបានសាលាសុកចិត្តជួលវិញអត់ទិញទេដោយសារយើងគ្មានអ្នកបច្ចេកទេសធ្វើម៉ាស៊ីនហ្នឹងគេដូចនៅសាលាយើងនៅអាគារថ្មីមានម៉ាស៊ីនភ្លើងមួយគឺជាម៉ាស៊ីនជួលគឺមិនទិញទេដោយសារយើងចង់បានម៉ាស៊ីនហ្នឹងចង់ថ្មីថ្ងៃណាក៏បានហើយយើងអាចខូចអីគេធ្វើឲ្យចំពោះលំហាត់លេខ6ជាលំហាត់ដែលឲ្យអ្នកទាំងអស់គ្នារៀបចំធ្វើ presentation ស្ដីអំពី artwork ស្ដីពីសិល្បៈគំនូរនេះនៅកន្លែង reception កន្លែងទទួលភ្ញៀវកន្លែងសម្រាប់កាហ្វេកន្លែងតុប្រជុំតើយើងគួរដាក់គំនូរអ្វីខ្លះអញ្ចឹងយើងឲ្យគ្នាយើងជ្រើសរើសមួយហើយ present ទៅឲ្យមិត្តភ័ក្តិយើងស្ដាប់អញ្ចឹងណាថា reception គួរតែដាក់របស់អីនៅ coffee area គួរដាក់របស់អ្វីនៅកន្លែង conference room គួរដាក់អ្វីអូខេ complete presentation មុននឹងធ្វើសូមព្រៀងជាមុនសិនណាគេប្រាប់ហើយគឺយើងព្រៀងកិច្ចការ present នឹងជាមុនសិនបាន present ទៅបានល្អណាអូខេអញ្ចឹងយើងដល់ទៅចំណុចមួយទៀតអូខេអ្នកទាំងអស់នេះគឺជា reading មួយទៀតអញ្ចឹងខ្ញុំសង្ខេបលំហាត់នេះខ្ញុំបាច់បញ្យល់វែងឆ្ងាយទេលំហាត់នេះគេប្រាប់យើងថាក្នុងហ្នឹងមានប្រយោគខ្លះត្រូវប្រយោគខ្លះខុសដោយសារអ្វីខុសដោយសារវាមិនត្រូវណាខុសដោយសារគេសរសេរលើសនេះដែលប្រយោគទី1ត្រូវហើយគេដាក់គំរូឲ្យទី1ត្រូវហើយដល់ពេលទី2លើសគេលុបពាក្យអោនឹងចោលអញ្ចឹងប៉ុន្តែឥឡូវដើម្បីជំនួយដល់ការអានដល់ការរកកំហុសវាខ្ញុំដាក់ listening ឲ្យមួយទៀត listening នេះអត់មានក្នុងសភៅទេប៉ុន្តែខ្ញុំឆ្នៃខាងក្រៅទេណាអញ្ចឹងអ្នកនរចាំស្ដាប់ឆ្នៃខាងក្រៅទេឆ្នៃថែមខាងក្រៅដើម្បីជំនួយដល់ pronunciation បូកនឹង listening របស់យើងណាអញ្ចឹងខ្ញុំទៅបីជាខ្ញុំតែឆ្នៃណាឆ្នៃទៅមិនឲ្យរៀនបានល្អ
ឲ្យយើងបានគ្រប់ចុងក្រោយណា Do you spend hours in meetings? How often do you wonder when you're supposed to get some real work done? Meetings seem to fill out our schedules, and most people would say that employees hate office meetings. It's one of those anecdotal things that's hard to question, says organizational psychologist Stephen G. Rogelberg at the University of North Carolina. I think it's a social norm to complain about your meetings. But when Rogelberg and his colleagues gave 980 workers one of two questionnaires about their time spent in scheduled meetings and overall job satisfaction, the get-togethers were not uniformly criticized. In fact, the study suggests that avoiding the weekly or even daily office gathering may not always be a good idea. They found that employees who are goal-oriented and whose work does not require much input do tend to be generally dissatisfied with meetings. But individuals whose work depends on interaction with others and who have somewhat flexible, unstructured jobs are actually more satisfied the more meetings they attend. Okay. វាញាប់តែសម្រាប់ខ្ញុំស្ដាប់តន់តែពួកយើងប្រហែលជាស្ដាប់អត់តន់អញ្ចឹង យើងមើលនេះលុបអោចេញនេះលុបពាក្យ attend ចេញលុបពាក្យ hard ចេញលុបពាក្យ the ចេញអានេះប្រយោគនេះត្រូវហើយអានេះលុបពាក្យ in ចេញអានេះលុបពាក្យ for ចេញលុប to ចេញលុប about ចេញហើយ sorry អានេះត្រូវហើយនេះលុប it ចេញអានេះត្រូវហើយអានេះលុប that ចេញអញ្ចឹងណាហើយអត្ថបទនេះខ្ញុំបានបកប្រែជូនអ្នកទាំងអស់គ្នាដែរនេះដោយបកប្រយោគបកត្រឹមត្រូវហ្មងបក reading ដែលត្រូវមិនមែន reading ដែលខុសត្រូវគូសចោលដូចមិញទេណាអូខេអញ្ចឹងចប់ហើយកន្លែងនេះអញ្ចឹងអ្នកទាំងអស់គ្នាអាចមើលឡើងវិញកន្លែងនេះកន្លែងណាខ្ញុំគូសចោលនេះឃើញទេកន្លែង certify the more អត់មាន that the more ដែលខ្ញុំលុបពាក្យ that ចេញហើយណានៅក្នុងនេះហើយខ្ញុំបកប្រែជូនហើយមានអូខេអញ្ចឹងការអត្ថបទបកប្រែនេះជួយឲ្យអ្នកទាំងអស់គ្នារៀនខ្លួនឯងបានបើមិនបានរៀនមុនខ្ញុំក៏រៀនក្រោយខ្ញុំបានដែរណាក្រោយខ្ញុំមានន័យថាម៉េចមានន័យថាក្រោយខ្ញុំបរៀនហើយដល់សល់វីដេអូហ្នឹងយើងអាចមើលរៀនតាមក្រោយបានដើម្បីធ្វើលំហាត់ក្នុង e-learning ឲ្យបានត្រឹមត្រូវណា complete final យើងមេរៀន1-14 គឺ midterm final គឺ5-17 5-6-7ណាអញ្ចឹងមេរៀនដែលយើងរៀននេះគឺជាការប្រឡង final ផងដែរយើងដឹងហើយខ្ញុំមេរៀនយើងរៀនអីប្រឡងក៏ចេញអានឹងដែរអញ្ចឹង complete មើលមេរៀននិងរៀនតាមក្រោយខ្ញុំផងដូចយើងមានបទពិសោធន៍ប្រឡងមេរៀននិងប្រឡង midterm កន្លងមកហើយដឹងហើយថាខ្ញុំបង្រៀនអ្នកនរគ្នាអ្វីចេញគឺអានោះដែរអូខេតិចទៀតយើងនឹងជួប listening មួយទៀតឥឡូវយើងរៀនពី collocation ម្ដង collocation ទាំងអស់គ្នាចាំបានទេ collocation ខ្ញុំបញ្យល់យើងសប្តាហ៍មុនទាំងអស់គ្នាចាំបានទេឆ្លើយប្រាប់ខ្ញុំផងណាចាំបានទេ collocation មានន័យថាម៉េច collocation ចាំបានទេហេតុបាត់ហើយច្រើន collocation គឺការប្រើពាក្យមួយឲ្យត្រូវនឹងពាក្យមួយទៀតដែលយើងហៅថាការផ្សារភ្ជាប់ពាក្យឧមាព្រះសង្ឃដូចព្រះគុណម៉ាប់អញ្ចឹងយើងមិនអាចថាអញ្ជើញព្រះអង្គទៅផ្ទះខ្ញុំខុសហើយនិមន្តព្រះសង្ឃគេប្រើពាក្យនិមន្តមិនអញ្ជើញទេណាអញ្ជើញសម្រាប់តែយើងធម្មតាទេដល់ពេលព្រះសង្ឃយើងប្រើពាក្យនិមន្តអញ្ចឹងណាដល់ពេលបបួលសម្រាប់មនុស្សមានវ័យស្មើគ្នាតែបើសិននៅចាស់ទុំយើងថាអញ្ជើញឃើញទេអញ្ចឹងពាក្យនៃតែមួយហ្នឹងប៉ុន្តែវាមានលក្ខណៈប្រើប្រាស់ខុសគ្នាអាហ្នឹងគេហៅថា collocation ហើយការប្រើពាក្យមួយជាប់នឹងពាក្យមួយទៀតយ៉ាងម៉េចណាអូខេអញ្ចឹងខ្ញុំសូមជូនចម្លើយនៅក្នុងនេះអូខេអូខេ
okay មិនបានទៅជាវែងចឹងមិនបានទៅវែងអស់លេងចឹងបានអក្សរវែងចឹងចប់អក្សរវែងអស់លេងចឹង number 1 I like to hold a brief meeting next week. Do you have any time on Monday? Hold មានន័យថាបើកឬក៏ប្រពអង្គប្រជុំបើកអង្គប្រជុំឬក៏ប្រពអង្គប្រជុំប៉ុន្តែគេមិននិយាយប្រពអង្គប្រជុំគេបើកអង្គប្រជុំណាខ្ញុំចង់បើកអង្គប្រជុំនៅសប្តាហ៍ក្រោយតើអ្នកមានពេលទំនេរទេថ្ងៃច័ន្ទ Number 2 I asked the chairperson might will run the meeting ដឹកនាំណានេះមិនមែន hold the meeting ប្រជុំបើកការប្រជុំបើកអង្គប្រជុំដល់ពេល run the meeting ដឹកនាំការប្រជុំអ្នកសម្របសម្រួលអីហ្នឹងឯងណា I see your point ខ្ញុំយល់ពីគំនិតអ្នកហើយបកប្រែអញ្ចឹង I see your point ខ្ញុំយល់ពីគំនិតអ្នកហើយ but there's no problem with it ប៉ុន្តែវាមានបញ្ហាអីទៀតទេ It's another memo for the boss telling me to attend another of his meeting ចូលរួម attend the meeting ចូលរួមប្រជុំណា Who set the agenda for this អ្នកណាគេបង្កើតរបៀបវិរៈសម្រាប់រឿងហ្នឹងរបៀបវិរៈមានន័យថាកម្មវិធីប្រជុំណា Can I ask you to take minutes on this morning តើខ្ញុំស្នើឲ្យអ្នកតើខ្ញុំសូមស្នើឲ្យអ្នកកត់ត្រាស្មារតីអង្គប្រជុំបានទេ Okay minute on the meeting ស្មារតីអង្គប្រជុំណាពាក្យ minute មិនមែននាទីណា minutes ធម្មតាបកប្រែថានាទីប៉ុន្តែក្នុងកិច្ចប្រជុំគេហៅស្មារតីកិច្ចប្រជុំពេលយើងប្រជុំបានសម្រេចអ្វីមួយគេហៅថា minutes of the meeting ស្មារតីអង្គប្រជុំណា I think we should move on to the next item on the agenda move មានថាបន្ត move on បន្ត move ធម្មតាបកប្រែថារំកិលឬផ្លាស់ទីឬក៏ផ្លាស់ទីលំនៅប៉ុន្តែ move on មានន័យថាបន្តណា Go along with you on that point go along with នឹងស្របជាមួយយល់ស្របជាមួយ I'm not sure I can completely go along with you on that point ខ្ញុំមិនច្បាស់ថាខ្ញុំយល់ស្របជាមួយអ្នកទាំងស្រុងលើបញ្ហាហ្នឹងទេ The aim is to reach an agreement on this by 4 o'clock គោលដៅរបស់យើងគឺដើម្បីឈានដល់កិច្ចព្រមព្រៀងណា reach an agreement ឈានដល់កិច្ចព្រមព្រៀងនៅម៉ោង 4 ល្ងាចនេះ We'll begin with Henry who give us a short presentation on this progress យើង presentation គេប្រើពាក្យ give ផ្ដល់បទបង្ហាញខ្លីប្រើបទបង្ហាញខ្លី Okay ឥឡូវគេនិយាយពីរឿង expression សម្រាប់ meeting Okay គេឲ្យមើលទាំងអស់នេះក្នុង meeting គេមានពាក្យជាផ្លូវការនិងពាក្យមិនផ្លូវការអញ្ចឹងគេឲ្យយើងផ្គូផ្គងវាពាក្យផ្លូវការគឺសម្រាប់លេខ0ដល់លេខ10ហើយពាក្យមិនផ្លូវការគឺសម្រាប់ A ដល់ K គេចង់សួរយើងថាតើវាដូចគ្នាពាក្យណាមានន័យដូចគ្នាឧទាហរណ៍លេខ0ជាមួយនឹងអក្សរ A How about number 1 with what Okay ខ្ញុំមានចម្លើយជូនអ្នកទាំងអស់នេះរួចហើយអញ្ចឹងខ្ញុំ copy ចម្លើយដាក់តែម្ដងនេះ Okay one with letter J How do you feel about that idea អាហ្នឹងយើងនិយាយផ្លូវការដល់ពេលនិយាយមិនផ្លូវការ What do you think ដល់ពេល number 2 D It seems to me that វាហាក់ដូចជាសម្រាប់ខ្ញុំដល់ពេលគេនិយាយក្រៅផ្លូវការ I think ខ្ញុំគិតថាមួយទៀត number 3 I'll go along with you there ខ្ញុំយល់ស្របជាមួយអ្នកហើយនៅកន្លែងហ្នឹងដល់ពេលនិយាយធម្មតា Let's move on ណា Okay let's move on តោះទៅមកទៀត Okay look at number 4 I suggest Okay number 3 មួយនឹងអក្សរ H ដល់អក្សរ E I agree I'll go along with you there គឺស្មើនឹង letter E I agree ខ្ញុំយល់ស្រប I suggest we move on the next point with letter H Let's move on 5
I see your point ខ្ញុំយល់ពីកំណត់នេះហើយប៉ុន្តែវាគូជាមួយនឹង K yes but ឃើញទេនិយាយភាសាមិនផ្លូវការនិយាយខ្លីៗភាសាផ្លូវការនិយាយវែងៗ Have we reached an agreement on this number 6 with letter F Do we all agree Okay number 7 with letter G Sorry but I don't quite follow you Sorry I don't understand គេនិយាយសាមញ្ញអានេះនិយាយផ្លូវការ number 8 with letter I Would you mind telling us a little more about បើអ្នកមិនយល់ទាស់ទេសូមប្រាប់ខ្ញុំបន្ថែមពីរឿងហ្នឹងទេដល់ពេលនិយាយមិនផ្លូវការ I'd like to know more about ខ្ញុំចង់ដឹងរឿងហ្នឹងបន្ថែមអំពី number 9 with letter B I'd like to suggest that we should ខ្ញុំសូមស្នើថាបើយើងធ្វើចេះវិញដល់ពេលនេះគេតោះ let's Last one I'm sorry but I can't agree with you there ខ្ញុំសុំទោសខ្ញុំមិនយល់ស្របមួយអ្នកទេគឺជាមួយនឹង letter C I disagree Okay so continue to next point លំហាត់នេះខ្ញុំអត់បញ្យល់ទេខ្ញុំអត់បង្រៀនទេដល់នេះកន្លែងនេះព្រោះជាលក្ខណៈ speaking ខ្លួនឯងតើខ្លួនឯងយើងអាចបង្កើតកង់វិលអញ្ចឹងហើយយើងម្នាក់ឈរអញ្ចឹងទៅបវល់ទៅចំម្នាក់ហ្នឹងប្រហែលថាខ្ញុំឈរកន្លែងនេះប្រហែលខ្ញុំឈរកន្លែងនេះអញ្ចឹងពេលបវល់កង់មកកង់នឹងរត់មកដល់ត្រឹមហ្នឹងគឺខ្ញុំត្រូវផ្ដល់ត្រូវនិយាយពី topic ហ្នឹង Give your opinion about the meeting ពីការប្រជុំណាអញ្ចឹងអ្នកណាឈរចំកន្លែងណាគឺនិយាយកន្លែងហ្នឹងអញ្ចឹងណាតាមការបវល់អូខេអញ្ចឹងកន្លែងទំព័រហ្នឹងសូមម្លងចោះព្រោះជាការយើងរៀននិយាយដោយខ្លួនឯង speaking ណា speaking បើយើងនៅក្នុងថ្នាក់ធ្វើបានតែយើងនៅ online ធ្វើអត់កើតទេអានេះជាសំណួរចម្លើយសម្រាប់យើងរៀបចំ agenda សំខាន់ដែរណាអញ្ចឹងខ្ញុំសូមអានបន្តិចពេលយើងចង់រៀបចំកម្មវិធីប្រជុំគេហៅ agenda ឬក៏របៀបវារៈអញ្ចឹងអ្នកទាំងគ្នាត្រូវគួរសួរគ្នាភាសាអីខ្លះអូខេ Should we have more coffee break តើយើងសុំសម្រាប់ឲ្យបានច្រើនជាងនឹងតិចបានទេ For the new office decoration what color should the wall be Okay We need a new office assistant. What type of person do we want? We have extra training budget. What type of course do staff want? Do we need more or fewer office meeting? Okay. ឥឡូវយើងមើលការពិភាក្សានេះ report on meeting រាយការណ៍អំពីការប្រជុំមួយ Okay, report on meeting រាយការណ៍ពីការប្រជុំមួយក្នុងនេះគេបាន take note ហើយ take note ហើយណាប៉ុន្តែការ take note នេះការ take the minute នេះ minute មិនមានន័យថាម៉េចស្មារតីអង្គប្រជុំនេះជាស្មារតីអង្គប្រជុំនេះប៉ុន្តែគេកត់អត់ត្រូវទេអញ្ចឹងអ្នកទាំងនេះស្ដាប់ហើយចាំកែមកវិញជាមួយខ្ញុំតើធ្វើម៉េចឲ្យត្រូវណាអូខេអញ្ចឹងស្ដាប់មួយខ្ញុំនៅ listening មួយទៀត 5.4 Listening script 5.4 Report on a meeting. Okay, point 1 is about the conference. It starts on the 8th, but I think someone should go out early on the 6th. What do you think, Hugo? Sorry, but I did that last year and sat around for a day. There was really nothing to do. I think if we go early, it shouldn't be until the 7th. It really isn't worth it. Okay, that's fine. Do you agree, Dahlia? Sure. Do you want me to go? Is that okay with you, Hugo? Absolutely. Okay, point 2. I'm assuming you're dealing with that, Dahlia? Yes. I've already found a good hotel near the fair and I'll book the flights. Great. Now, what about this idea to sponsor a reception for delegates?
In the past, other publishers have sponsored drinks and buffets in the evening. I'd like some views on this. Hugo? Well, they certainly attract people looking for a free dinner. I wonder if the evening's a good idea, though. Sorry, Hugo, I don't understand. Well, maybe if we just offer drinks at the stand at lunchtime, we'll get more people actually looking at books and talking to us. That's a good idea, Hugo. Yes, nice idea. Can you organize that, Hugo? What's my budget? Let me check with accounts after the meeting and I'll tell you. Sorry, Robert, but before we finish, there's a problem with the prices in the brochures. Really? Yes, the brochures have been updated with our list for next year, but the prices are the same. We can get them reprinted, but not in time for Seattle. Oh, no, you're joking. Sorry. Any ideas? Let's just include the price list as separate from the brochure. We can say these are new for next year. But won't it show that prices have gone up? People will be able to compare next year's with this year's. True. What do you think, Robert? Well, we could include some offers on the new price list and show some prices haven't gone up. That might work. I don't think we have a choice, Robert. Okay, I'll prepare that. Right, Hugo, Dahlia, anything else that you want? Okay, now I was listening, finished. So let's check up with me, everyone. Here. 1. Conference start at 8 January. Exhibitors are welcome to arrive on a seat to set up. So he said it was a bad idea, and Dahlia disagreed and will go on the sick. So this one wrong. Dahlia agreed. Dahlia agreed, not disagree. And then travel and accommodation. Dahlia offered a fine hotel and fine flights. Okay, correct. Hugo suggested a breakfast buffet, and Dahlia disagreed. Pierre prefer lunch even. All agree. And Roberts to give Hugo budget. So Hugo suggests not breakfast buffet. He suggests lunch. Okay, he suggests lunch, and Dahlia agree, not disagree. And Pierre prefer lunchtime. Yeah, right. And all agree. Yeah, that's one is right. And number 4, any other business? Dahlia pointed out a problem. The brochure has incorrect dates. Hugo offered to make new price list, and Dahlia and Roberts agree. Yeah, right. So, everyone, we move to next exercise. Now, we have to listen another one. And this one is about short presentation. So, in making presentation, you should use the language like this. Okay, we should use the language like this. Look, everyone, here. Giving me the presentation, we should start your presentation by word like when. It's important. The first thing, when, is so. There are a number of points to consider when. Okay, when you want to tell more, you have to mentioning and sequencing the points. យើងគួរតែនិយាយឬក៏ធ្វើចំណុចហ្នឹងឲ្យទៅតាមលំដាប់. The language we use is that first of all, or there's, for example. Secondly, the second point to remember is something else is, or the final point is. អានេះគឺវិធីភាសាយើងប្រើសម្រាប់ធ្វើលំដាប់លំដោយនៃចំណុចយើងត្រូវនិយាយណា ដល់ពេលយើងចង់បន្ថែមព័ត៌មានយើងគ្រូតែប្រើពាក្យទាំងអស់នេះ It's also important to say in addition to that
you also need to consider. Okay, so we have one mini presentation that I will play. This exercise that we just want you all tick the language that share present ក្នុងលំហាត់នេះមានន័យថាមានមនុស្សម្នាក់ឈ្មោះ share ធ្វើ present ហើយគាត់ប្រើភាសាអីខ្លះក្នុងនេះអូខេអាហ្នឹងលំហាត់លេខ 2 តែលំហាត់លេខ 1 គេឲ្យយើងមើលទំព័រខាងក្រោមនេះមាន topic ឲ្យរើសគឺ 3 1 A B and C topic ឲ្យអ្នកទាំងអស់រើសគឺ 3 រើសដើម្បីរៀននិយាយ presentation តាមគំរូរបស់ share គាត់ធ្វើ presentation មួយគាត់ជ្រើសរើស topic A គាត់រើស topic មួយនេះហើយគាត់និយាយគឺគាត់និយាយពីការដាក់ផ្សាយពាណិជ្ជកម្មតាមកាសែតណាអញ្ចឹងតើគាត់និយាយពីអីខ្លះអញ្ចឹងតាមរយៈគំរូដែលគាត់និយាយនៅក្នុង listening នេះតាមគំរូនៅក្នុង listening ហ្នឹងអ្នកទាំងគ្នាត្រូវរៀននិយាយខ្លួនឯងដោយជ្រើសរើស topic មួយក្នុងចំណោម 3 ណាឥឡូវមុននឹងស្ដាប់សូមអ្នកទាំងគ្នាមើល speaking success រៀន speaking success មកខ្ញុំទាំងគ្នាណា start your talk by saying that you are going to talk about what you are going to talk about separate each point clearly say why each point is relevant give an example to support each point គេថាយើងចង់និយាយបានជោគជ័យយើងគួរតែចាប់ផ្ដើមនិយាយដោយនិយាយអ្វីដែលយើងចង់និយាយអំពីវានិយាយចំចំណុចតោះមកចំណែកបបែកចំណុចវាឲ្យទៅតាមឲ្យបានច្បាស់លាស់ចំណុចមួយណាហើយនិយាយហេតុអ្វីបានចំណុចមួយហ្នឹងវាសមមូលនឹងគ្នាណាហើយបើចង់បន្ថែមគំនិតសូមផ្ដល់ឧទាហរណ៍គេដើម្បីគ្រប់គ្រងនៅអ្វីដែលយើងចង់និយាយឥឡូវយើងមើល learning tip អូខេការអនុសាសន៍នៃការរៀនធ្វើម៉េចឲ្យ presentation ធ្វើទៅបានល្អខ្ញុំក៏ធ្លាប់ធ្វើដែររឿងហ្នឹងណាអ្នកទាំងអស់គ្នាពេលខ្ញុំនៅជាសិស្សដូចពួកយើងគឺខ្ញុំធ្លាប់បានធ្វើណាព្រោះខ្ញុំចង់ឲ្យ presentation ខ្ញុំល្អបានបន្ទុកល្អគឺធ្វើម៉េច record presentation record the presentation record ជាវីដេអូក៏បានដែរណាព្រោះវីដេអូឥឡូវវាស្រូបសំឡេងដែរតែយើងថតពីទូរស័ព្ទទៅយើងបានវីដេអូយើងបានទឹកមុខយើងអាចមើលខ្លួនឯងសំឡេងយើងនិយាយទៅហ្នឹងវា smooth ឬទេសំឡេងនិយាយទៅគេស្ដាប់បានឬទេហើយមុខមាត់យើងធ្វើហ្នឹងសពនឹងការសំឡេងហ្នឹងអត់អញ្ចឹងគឺថតមើលខ្លួនឯងសិនហើយដល់ពេលយើងថត 3-4 ដងទៅយើងដឹងខ្លួនហ្មងពេលយើងទៅ present គឺប្រកាសជាធ្វើបានល្អអញ្ចឹងអ្នកទាំងអស់គ្នាបើចង់ present ឲ្យបានល្អ complete ធ្វើបែបនេះគឺថតខ្លួនឯងជា presentation ជាមុនសិនចាំឡើងទៅ present មែនតើណាអូខេនេះគេប្រាប់ listen afterwards which of useful expression in exercise 3 did you use តើយើងបានយក expression ល្អៗក្នុងលំហាត់ទី3មកប្រើដែរឬទេអាហ្នឹងវាជារឿងបន្ទាប់ផ្សំដែលសំខាន់គឺយើងត្រូវ record ខ្លួនឯងហើយស្ដាប់ខ្លួនឯងពិនិត្យមើលខ្លួនឯងតើយើងធ្វើនឹងត្រឹមត្រូវឬទេណាអូខេធ្វើនឹងល្អហើយនៅនេះលំហាត់លេខ3នេះយើងយកពាក្យខាងលើយកមកនិយាយណាយកពាក្យរបស់គេនេះរបស់លេខ1 2 3នេះចឹងអ្នកស្ដាប់ហើយចាំឆ្លើយសំណួរចាំ tick អ្វីដែលគាត់បាននិយាយណាអូខេយើងស្ដាប់មួយខ្ញុំមួយទៀត Listening script 5.5. Okay, so there are a number of points to consider when placing a newspaper advert because you want it to be as effective as possible. First of all, there's the reader to consider. You need to know who you are trying to reach. So, for example, if your product is for teenagers, you need to put your advert into the type of newspapers or magazines they'll read. Right. The second point to remember is that once you've chosen the best newspaper,
You also need to consider where it will appear. Obviously, the front page is good, but it's the most expensive place. That's also true for the back page. So look at the paper and decide which parts are most interesting to readers. Maybe it's the sports pages, or perhaps it will be in the TV section. Again, this will help you reach the right kind of reader. Something else is the appearance of the advertisement. You need something to get the reader's attention, like bright colors, perhaps a photograph, or some of the words need to be very large. I think that all helps. Thank you. Now, Erica, can you ask Pierre your question about his talk? Yes. People say that newspaper advertising isn't as effective as, say, a TV commercial. Do you agree with this? Well, I think that it's true that TV commercials are sometimes very effective, but newspaper advertising can also be more. Okay, now our listening is finished. And our unit also, it's about to finish too. So look at exercise, everyone. So he starts with, there are a number of points to consider. Here you see, here there are a number of points to consider. Look, everyone, here, there's a number of points to consider. Okay. And then he said, first of all, here, look, first of all, okay. And he said, for example, and he said, secondly, he said something else is, and at last he said, also, you also need to consider. So, among, okay, 11 points, he used 1, 2, 3, 4, 5, 6 points. Okay, he used 6 points. Okay, so when you make presentation, don't forget to use this one. Choose the topic here, the topic. So, what is important when placing advert, newspaper advert? Okay, the target reader, where adverts appear. So what is point? Another point you need to add. So before you speak, you have to add at least 2 more points for each. Okay, at least 2 more points for each. So don't forget, whenever you have presentation assignment, you have presentation, assignment, I mean, you have to prepare, you have to make a draft, make a note before making presentation. And don't forget, try to practice presentation by recording your presentation, by using video recording. So you can see your voice, you can see your face, you can see your body movement, you can see your, you can hear your voice, okay, you can hear your voice, and you can adjust your voice, your movement, your action, your gesture when you have a real presentation. Yes, understand everyone? នៅពេលដែលយើងចង់ធ្វើ presentation ឲ្យបានល្អកុំភ្លេចថតខ្លួនឯងជាមុនកាលណាយើងថតខ្លួនឯងជាមុនមើលខ្លួនឯង 2-3 ដងទៅយើងប្រកាសជា present បានល្អណាអូខេឥឡូវអ្នកទាំងអស់គ្នាមានសំណួរអីទេមេរៀនយើងចប់ហើយមានសំណួរអីទេទាំងអស់គ្នាមានឆ្លើយមានអត់មានសួរអត់មានឆ្លើយថាអត់មកណាមានទេអត់មានទេឈើបាទអរគុណច្រើនកញ្ញាឆ្លើយខ្ញុំរហូតដែលជាឆ្លើយសោះប្រតិគុណរត់ទៅ YouTube បាត់ឥឡូវដល់មកបញ្ចប់ប្រតិគុណចូលវិញអត់លោកគ្រូមាន assignment ដាក់ឲ្យពួកខ្ញុំធ្វើអត់ទេ assignment ខ្ញុំបានប្រាប់ទៅគឺប្រឡងមេរៀន
យកជា assignment យើងប្រឡងកន្លងមកបាន4មេរៀនណាទៅអត់ ចុះបើប្រឡងមេរៀនធ្លាក់អត់លោកគ្រូ ប្រឡងមេរៀនធ្លាក់កុំឲ្យតែធ្លាក់គ្រប់មេរៀនណា អត់ឲ្យប្រឡងភាសាទៀតទេលោកគ្រូ ឲ្យមេរៀនខ្ញុំនឹងបើកភាសាទៀតប៉ុន្តែខ្ញុំគិតថាក្នុងអាទិត្យហ្នឹងខ្ញុំរងថ្ងៃណាមួយខ្ញុំបើកឲ្យអ្នកទាំងអស់គ្នាឡើងវិញបើកតាំងពីមេរៀនទី1អ្នកណាធ្លាក់អ្នកជាប់អត់បើកទេអ្នកជាប់ហើយអត់បើកទេបើកតែអ្នកធ្លាក់ទេណា ជាប់បាន95ចង់បាន100អីចឹង នេះតែបើកអត់កើតហ្មងណាបើកអត់កើត និយាយលេង បើ លោកគ្រូ បាទអត់ទេនិយាយថាបើអ្នកជាប់ហ្នឹងគឺអ្នកខ្លះជាប់ក៏អត់សុខចិត្តទេណាព្រោះអីគាត់ជាប់ហើយក៏បានគ្រីស5សំណួរអីទៅហើយអញ្ចឹងណាពីមុនណាឥឡូវយើងគ្រីសមិនបានគ្រីសគ្មានគេលេងឲ្យដឹងហើយណា ជុំទៅមកពីអ៊ីនធឺណិតលោកគ្រូគាត់គ្រីអស់ហើយតែគាត់បញ្ជូនទៅអ៊ីនធឺណិត ដល់ពេលបន្ទុកជាប់ធ្វើម៉េចបន្ទុកជាប់បើអត់កើតហ្មងដោយសារប្រព័ន្ធគេសរសេរកូដមកគេអត់ឲ្យបើឲ្យបន្ទុកលើពី50ណាឲ្យសិស្សម្នាក់នោះគាត់ឈ្មោះយមលីគាត់បានលេខ1និស្សិតលេខ1ប្រចាំឆ្នាំ3 4ឆ្នាំណាឥឡូវគាត់ឆ្នាំទី4ណាគាត់ប្រឡង midterm មួយថ្មីទៅនេះទៅតែថ្មីនេះគាត់ប្រឡងបានបន្ទុកតែ60គាត់អត់សុខចិត្តទេណាគាត់សុំបើកវិញបើកមិនបានគាត់ដាច់អ៊ីនធឺណិតពេលគាត់គ្រីសបានវា20សំណួរគាត់គ្រីសបាន15សំណួរដាច់អ៊ីនធឺណិតឈឹបដាច់ភ្លើងមិនដាច់អ៊ីនធឺណិតទេហើយគាត់តម្រាំបើកស្រីជើតម្រាំចូលប្រព័ន្ធវិញបានវាផាត់ម៉ោងបាត់អញ្ចឹងគាត់សុំថាសុំមិនដឹងថាធ្វើមិនកើតព្រោះប្រព័ន្ធมันអាចបើកបានទេកាលណាបន្ទុកលើសពី50បើគាត់ធ្លាក់មកនឹងបើកឲ្យវិញបានអញ្ចឹងណាអញ្ចឹងពួកយើងក៏ដូចគ្នាសម្រាប់អ្នកធ្លាក់មេរៀនបើកវិញបានតែអ្នកជាប់បើកអត់បានទេបានបន្ទុកតែ50ហ្នឹងក៏បើកឡើងបានដែរណាហើយកញ្ញាធ្លាក់មេរៀនអីខ្លះ ខ្ញុំមិនមែនលោកគ្រូ បាទ ខ្ញុំអត់មានធ្លាក់ផង មិនធ្លាក់មិនបើកកើតបើអត់ធ្លាក់ផង សួរឲ្យអ្នកធ្លាក់លោកគ្រូ បើសួរឲ្យលោកធ្លាក់ហ្នឹងហើយអត់អីទេអ្នកធ្លាក់រងចាំគ្រប់ថ្នាក់ទាំងអស់នឹងបើកជូនណាពួកយើងធ្លាប់រៀនមកខ្ញុំដឹងហើយខ្ញុំតែងតែផ្ដល់ឱកាសណា ពាក់កណ្ដាលវគ្គក៏បើកឲ្យវិញដែរអ្នកធ្លាក់អ្នកជាប់កុំចំណែនណា ចាអត់អីលោកគ្រូ អ្នកជាប់កុំចំណែនអាណិតគ្នាអ្នកធ្លាក់ណា ចុះ final លោកគ្រូបើធ្លាក់ប្រឡងភាសាទៀតបានអត់ final បើកឲ្យម្ដងទៀត អូអញ្ចឹងអត់អី ធ្លាក់ម្ដងហើយបើកម្ដងទៀតបើកតែម្ដងទៀតទេអត់បើកពីរដងទេណាអូខេ ចឹងសន្យាមួយអ្នកទាំងអស់គ្នាមេរៀនក៏បើកឲ្យម្ដងទៀតដែរ midterm ក៏បើកម្ដងទៀតដែរសម្រាប់អ្នកធ្លាក់ហើយ final ក៏បើកឲ្យម្ដងទៀតដែរសម្រាប់អ្នកធ្លាក់ចឹងសម្រាប់អ្នកជាប់កុំចំណែនណាអូខេ អត់ចំណែនទេលោកគ្រូ បាទខ្ញុំចង់បើកឲ្យដែរអ្នកជាប់តែបើកវាអត់កើតណាអូខេ ជាប់ហើយបើកទេលោកគ្រូ ប្រយ័ត្នតែមានម្នាក់នោះប្រឡងបាន48ហ្នឹងណាបើកម្ដងទៀតបាន20 ខ្វះមួយ បើពីរដងបានតែ20រហូតគាត់ថាគ្រូខ្ញុំសុំយកបន្ទុកខាងដើមបានទេបានមែនទេយកអា48ហ្នឹងក៏បានដែរអូខេតែគាត់ថតទុកទេណាបើគាត់អត់ថតទុកបាត់ហើយបន្ទុកហ្នឹងគាត់ថតទុកទេណាប្រឡងពីរដងបាន20ជាងរហូតអូខេប៉ុន្តែអាហ្នឹងខាងអង់គ្លេសខាងអក្សរសាស្ត្រអង់គ្លេសវាបច្ចេកទេសមិនរៀនបច្ចេកទេសដល់គាត់អត់ចេះបើយើងភាសាសុទ្ធហ្នឹងយើងចេះភាសាយ៉ាងខ្លាំងតិចគឺជាប់ហើយមានអីយើងភាសាសុទ្ធអត់មានបច្ចេកទេសទេបើខាងអង់គ្លេសហ្មងគេមានបច្ចេកទេសអញ្ចឹងដែលឯងចេះភាសាក៏ដែរអត់ចេះបច្ចេកទេសធ្លាក់ដែរអញ្ចឹងអូខេប្រឡងបច្ចេកទេសគឺអញ្ចឹងអូខេអ្នកនរគ្នាអញ្ចឹងសម្រាប់ថ្ងៃនេះយើងបានលឿនជាងរាល់ដងណារាល់ដងយើង8ជាងឥឡូវយកតាមដល់8ទេយើងចាប់មុនណាអូខេដោយសារខ្ញុំរៀងស្រោតដែរខ្ញុំរៀងបខិតលឿនណាខ្ញុំអត់សូវអូកាឡាយូរថ្ងៃមុនក៏អូកាឡាដែរមានអូកាឡាទេរៀនពេញទាំងអស់ហ្នឹងគ្រាន់ថាលើកនេះមេរៀនវាស្រួលជាងមេរៀនទី6ខ្លីជាងហ្នឹងទៀតមេរៀនទី6ខ្លីអត់វែងទេអញ្ចឹងមេរៀនទី6អ្នកទាំងអស់នេះអាចរៀនបាក់ឆាប់ជាងហ្នឹងណាហើយជាថ្ងៃពហុបានដាក់មេរៀនទី6ឲ្យណាវីដេអូអូខេហើយមេរៀនទី5ក៏អត់តាន់បើកយប់ហ្នឹងដែរប្រហែលជាស្អែកបានបើកឲ្យណាអូខេអញ្ចឹងសម្រាប់ពេលនេះសូមសំណូមពរមួយ
ពេលសប្តាហ៍ចុងក្រោយណាសូមបើកកាមេរ៉ាទាំងអស់គ្នាដើម្បីថតរូបចុងក្រោយណាសប្តាហ៍ទី 7 សូមមួយណាអូខេអញ្ចឹងសម្រាប់អ្នកនៅ YouTube